ดดอกมันหน่อยที่ทำเป็นรักต้องความรู้จักเด็กหัวใจดอกดอกมันหน่อยสนุกใช่ไหมเอาคนหัวใจใจกันเสียคนหากับใครคงมันหลอกแต่ขอฉันลบลบดีกันได้ค่ะเด็กกับเธอได้ไอ้จังไอ้เพลียงไอ้จังอ่ะก็ไม่แล้วมันจังเพลียงไอ้โหทางไอ้แล้วรางวัลกราดทําไมคอมพลีทจ๊ะสตองไปนะครับสดำใดข้างฉเวงใดปีกระจบบ้านชนาดมาสลักไปกําดอปริยากันนี้อรตมีภาพมโนรมแถมทีนึงนั่นนี่ปิสิทธิ์ปิลการนึงบ่บ่สรายในจํานวนจํานวน2บอดแต่บทที่1มีจํานองจึงท่าประชิดเปลี่ยนหนึ่งบทที่2มีจํานองจึงท่าอัญเชิญโจลจ๊อบาสรลังប្រហែលជាមានអ្នកចោះអ្នកខ្លះចង់ចង់ចូលហើយមើលទៅណាបាទព្រោះថាប៉ុន្តែមើលបទចម្រៀងហ្នឹងតើមានឡានមានអីទៀតទៅមានជាពេជ្រអីទៀតទៅហើយចឹងបាទសូមជួបជាមួយអ្នកនាងពិសិដ្ឋពីលីកាជាបន្តទៀតបាទ
กลุ่มจุบมกลุ่มพร้อมเมียนจัดไม่ต้องคุณលោកថាបរិយអឡង់ដឡងហើយដែលមានតារាភាពយន្តតារាចម្រៀងល្បីល្បីប្រចាំនៅព្រះរាជាណាចក្រកម្ពុជាដែលលោកអ្នកនាងកញ្ញាទើបនឹងបានទស្សនាកំសាន្តនៅពេលនេះចាប់តែប៉ុណ្ណេះជាបន្តទៅទៀតនេះសូមអញ្ជើញអស់លោកអ្នកនាងកញ្ញាជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទូរទស្សនិកជនជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយរបស់មណ្ឌលព័ត៌មានស្ត្រីកម្ពុជាយើងខ្ញុំនៅសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងកញ្ញាតាមដានទស្សនាកម្រងរឿងភាគក្រោមចំណងជើងថាស្ត្រីនិងពលកម្មចាក្នុងស្ថានភាពបច្ចុប្បន្នបានកើតមាននៅមុខរបរជាច្រើនដូចជាមុខរបរឃោសនាស្រាបៀរកម្មករសំណង់និងកម្មកររោងចក្រឡាក់នៅក្នុងនោះមុខរបរឃោសនាស្រាបៀរជាមុខរបរមួយដែលសង្គមពុំសូវឲ្យតម្លៃដែលជាហេតុធ្វើឲ្យស្ត្រីត្រូវជួបការលំបាកច្រើនក្នុងការបដូរកម្លាំងពលកម្មដើម្បីជីវភាពតាមរយៈរឿងនេះយើងខ្ញុំចង់ឲ្យសង្គមក៏ដូចជារាជរដ្ឋាភិបាលជួយគ្រប់គ្រងនិងបង្កលក្ខណៈជំរុញឲ្យស្ថានភាពរបស់ស្ត្រីនៅក្នុងមុខរបរទាំងនេះបានល្អប្រសើរឡើងតទៅនេះសូមអញ្ជើញលោកអ្នកនាងកញ្ញាទស្សនាភាគទី1នៃរឿងស្ត្រីនិងពលកម្មដោយមេត្រីThank you.
chăm cả sao nó mất hợp ở dưới. Chẳng phụ vô tay đập đẹp đá lên nè. Chẳng để cho môi được bay tiết. Chẳng phụ một tết phụ thì dây văn tích. Chẳng mong tên nhà nè. Chẳng lại tên chạy bên chân nè. Chẳng mơ mai. Đi nớ. Ừ, tên chân. Ừ.
មានអ្នកណាមិញមានតែវន្ធីនិងអពើនឹងណាមិញខ្ញុំមកលើនេះគេថាមករកការងារធ្វើនៅអារោងចក្រនឹងគេណាមិញពោះទៅយកប្រហែលមានគេថា50ដុល្លារទៅប្រងចោលអង្កាចោលអីមិញយើងគ្មានលុយផងហ្នឹងអញ្ចឹងចាំគេរើសឲ្យសុផាទៅធ្វើតេស្តទៅមិញក៏តែលុយទៅណាយអត់លុយមានអ្នកណាគេនាំចូលបានអីបានគាត់ទៅអូណែឲ្យសុផាទៅឡង់សេវិយាជាមួយខាន់ណាទៅមែនឲ្យសុផាទៅលក់វិយាជាមួយខ្ញុំទៅណាឯងត្រូវការលុយណាសុផាម្ដាយឯងនៅអាស្រ័យណាចាំផ្លូវលុយឯងទៅឡង់សេវិយាអាចរកលុយបានច្រើននឹងមិនទៅចាប់ដូចធ្វើការរងចាក់ផងសុផាស្អាតអញ្ចឹងណាទៅភ្លាមណាពិតទៅធ្វើបានភ្លាមទៅទៅធ្វើការជាមួយកាណាទៅតែខ្ញុំទៅមិនរួចទេមិញខ្ញុំឃើញគេស្លៀកពាក់ឆាតឆាយហើយចាក់ស្រាបៀឲ្យប្រុសប្រុសទៀតផងនេះគ្មានពិបាកអីទេកាលពីមុនណាខ្ញុំក៏គិតដូចសុផាអីចឹងដែរតែដល់ទៅពេលបានចូលធ្វើការបន្តិចទៅដូចគេដូចឯងទៅហើយមិនមែនមានតែយើងឯណាសំខាន់ណាគឺលុយណាលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទូរទស្សនិកជនជាទីមេត្រីភាគទី1នៃរឿងស្ត្រីនិងពលកម្មដែលលោកអ្នកនាងកញ្ញាទៅបានទស្សនាកំសាន្តនៅពេលនេះសូមឆ្លេះតាមប៉ុណ្្នេះសិននៅសប្តាហ៍ក្រោយទីទីយើងនឹងលើកយកភាគទី2នៃរឿងស្ត្រីនិងពលកម្មមកផ្សាយជូនលោកអ្នកនាងកញ្ញាទស្សនាកំសាន្តជាបន្តទៀតសូមអរគុណបាទសូមគោរពម្ដងទៀតសម្ដេចឯកឧត្តមលោកជំទាវព្រមទាំងអស់រួមជាតិដែលកំពុងទស្សនានៅក្នុងកម្មវិធី Allo Ozone បាទ Hello Ozone កណ្ដាលក្រុមរាត្រីនេះគឺបន្តមាននៅអង្គការជំនាញហើយគឺបាទអភិរិទ្ធខ្ញុំនិយាយទៅតាមប្រៃបន្តផ្ទាល់នៅស្ថានីយ៍ទូទៅអង្គបីយើងយើងនៅវិទ្យុទីផងបាទបាទវិទ្យុ FM 103 103 MHz បាទនៅក្នុងនេះគឺមានការឧបត្ថម្ភជ្រោមជ្រែងដែលធំជាងគេគឺOzone បាទ Ozone គឺជាទឹកភេសជ្ជៈដែលមានអនាម័យល្អពិសេសដូចនាងទទួលទានហើយពិតជាមានសុខភាពល្អបរិបូរណ៍ប៉ុន្តែបើសិនជាអស់លោកទៅរៀបពីមហាវិទ្យាល័យកូនប្រុសកូនស្រីឬវិធីជប់លៀងផ្សេងផ្សេងសូមតាជើញជាវទឹកប្រសិទ្ធ Ozone បាទបាទបន្ទាប់ពីនេះ Ozone បន្ទាប់ពី Ozone ទៀតគឺយើងមានការឧបត្ថម្ភពីបាសៅដល់ប្រអូមុំលេយ៉ាបាទប៉ុន្តែមានសារមុំលេយ៉ាទេក្រុមមុំលេយ៉ាទេមានទឹកផ្លែឈើឈៀអាប់ផងដែរបាទដែលមានទឹកឈៀអាប់នេះហើយដែលចម្រាញ់អំពីផលិតផលនិងផ្លែឈើសុទ្ធសាធិផងបាទបន្ទាប់ពីនោះមានបាទតាមមុនពេខៈបរោះបាទបាទឥឡូវនេះយើងពេខៈនារីតើឈ្មោះអ្វីដែរតើបាទបាទប្រកាសជាឈ្មោះគឺនារីសុននារីមូនីកាសុននារីមូនីកាបាទពិតជាលោកនារីគូចេះនារីជនចង់ជួបចង់ស្គាល់ចង់យកកត្រារបស់នារី
นียงหาจีบิเซ็กือกาส่งเทียบที่มวยนั้นยืนเตียงปีเนี่ยกบันตายก็ต้องเตรียมจูนดอลอโลลุตรายรอมเตียงโอนโอนอ๋อใส่จังบาดพี่ซาจมูกเนียงสนีมรกาโตมาจืดเตะมาเลยเล่ยรวมมาไปไปสามสับประมุยหกรัมมอบให้ไปบาดนี่คือจิเลจุลทรัพย์ในเรื่องนี้อาจุลทรัพย์โจกรรมทีมบอลเยอะนะใบนั่งซองสำนักในรวนเมียจำนวนปวนจีปวนจีบาดพีเฮโลโอโซโซนบาดเป็นแชมป์ตัวต่อแบบนี้ต้องมาจืดดารากันยุบมาเยอะบาดดารากันยุบมาเยอะแต่มุ่งชุ่มดารากันยุบต้องชุ่มจมูกนึงเนี่ยอุปถัมภ์กรรมวิธีมาแปลสันบาทสมอคุณขอบคุณดอสปอนเซอร์ทั้งอ้อในบ้านช่วยอุปถัมภ์ในกำลังกรรมวิธีนี้บาทตอนนี้ยังมาทำเพลงยังพอได้บาทมาชื่อในร้านกันยืนแต่มาน้องบาทแต่มาน้องบาทกัญญาแล้วกัญญาเดียบานในนี้ยังเนี่ยนี่ยังบาทเลี้ยงต้นรีวันเล็กได้ก้าสุดยิ่งสบายดีไหมจ้าสบายดีจ้าบ้าไม่ได้ชีวิตการใดที่เออโอเคบ้าต้องเชื่อจ้าต้องเชื่อช่วยกันหลายบ้าต้องเชื่ออืมมันควบไปเตะบ้าไปเตะยิ้มใจกรอบหายบ้ายังไม่ได้แต่มีอารมณ์อย่างนั้นได้แต่บ้านโจนกำลังกำทีเอลูจัดอัดอุปมาลอยกรมบนเฮโลโอโซนบ้านเชียงยังจะมองยังสบายจัดอัดอุปมาอัดไกลเลยแต่มาลองจ้าจ้าจ้าให้ยงต่ออคุณสถานีโปรเล็กไปได้แบบบ้านสหการจิมวยนั่งกรมบนตักบริษัทโอโซนจ้าได้บ้านเพื่อเอาเยอะตุสเนกิจุนดังปีประวัติจูจัดหรือว่าศิลปะก็ศิลปะต่างจ้าเพื่อเอาไปทาคือทาอารมณ์คล้ายแต่มาดองจ้าคนมามาซุ่มซู่พ่อนายโจมอชนามนั่งอายุประมาณชนามไหมบ้างดอกสวยจังเลยเอียนเราไอ้เนี่ยคนเคยตุยนู้ตาตายลุยลมเมียนใจสอนเมียนใจสอนแต่เราคอยไอ้ปันมันใช่ไหมเนียมผมมาประจำเนียมปันนะไปอายุตรงนั้นมาไปปรามไอ้ดีบ้างมาไปปรามจ้าอาเป้จ้าโจชนามทำไมนี่จ้าอาเป้เลิกจะไปยังเลิกจะไปเลยโจชนามทำไมดอกวิ่งคือท่า30ป่ะจ้าโอ้30ถ้าขอ5ฉน้ำขอ5ฉน้ำเนาะเด็กๆเมยบ้านเด็กๆเมยนะบ้านบ้านส่งจิมรีบสู้ข้างใต้ท่าตาเนี่ยนิ้งรีกาให้ได้ไหมจ้าขอยมรีกาให้แต่เลยนี่มีท่าตัดยิ้วให้ตาจ้าให้ตัดยิ้วให้จ้าตัดยิ้วให้ติดโอ้ยขอยมเราเยอะอยู่ตัดยิ้วให้เลยจังใหญ่หน่อยได้บ้าเขาเป็นแต่บ้าแต่แล้วนั่นเป็นไอเจบ้าเป็นไออยู่ให้บ้าเราลิ้มเจบ้าบ้าลิ้มจังโอ้บ้าบ้าก็ต้องคุณเรียบร้อยคุณเชียงหนึ่งชวนทองได้ส่งเลี้ยงอาจะรุ่งทานมาเต้นแต่ลอยฟ้าพายืงประกอบตัวบ้าเปรี้ยที่รุ่นบ้าเจ้ามาหายืงยืงลงไปใต้จากโอโซนนั่นเป็นรุ่นโอโซนจะจมด้วยโอโซนจ้าบ้าให้สมโตแน่ลูกแตงปีได้ท่าหายขยมเมาได้ท่าสมเพียรนี่เมื่อสัตว์เชียมยมไปอัพเมียนตะซาพายมสะอาดไอ้สัตว์โอ้สะอาดบ้าใส่กุ้งท่าขยมนั่งยำสไอ้บ้านที่ใส่สะอาดมันสู้ซะบ้ามันก็ตะสู้ได้กระทาใส่แต่สะอาดจังในเรียงยำเอาไว้เท่าประมาณจะใส่ตัวสะอาดประมาณยังบ้างจ้าย้อมโจจัดตักมอเตอร์สับโอโซนโอ้โหบาดไอ้เมียนอาณาไม่หล่อนะบาดบาดย้อมตีมันเข่าเตะจมูกจมในปลายเชือกตุ๊กตุ๊กตั้งแต่ปลายเชือกหล่อไว้คือฉีอัดเหมือนกันบ้างมันแป๊บมันสาวได้เรียบไปใบคุกทุ่งเคลื่อนก็โอ้ไปแต่แจ๋ยังใบมันสาวมองเละยาไอ้คนนี้ใจมันแล้วเนี่ยมองเลยยาแม่นตาเนี่ยแม่นตาบ่บางเยี่ยจังปลื้มเนี่ยมองบางเยี่ยจังลูกไก่บางกรมการงี้ระบายยิงบานสตราจิริโยกไอเดสาบาทในอังปีสกามแบบพีระบายเนียงจ้าบาทตอนนี้จังมือดิจ้าจังมือได้สกามแบบพีวันใต้มันเจอโจเราสกามแบบพีวันใต้คุณครูมันจะบอกตาตาบอกขาตาเนี่ยเนียงจับสำลายจีอาชีพจีศิลปะตั้งบุญชนามนานได้บ้างจ้าตั้งมีเจ็ดสมบูรณ์ตั้งมีเจ็ดสมบูรณ์เจ็ดสมบูรณ์ยังไม่ได้อยู่
តាំងពីអាយុ10 11ឆ្នាំម្ល៉េះចាបាទចាតាំងនោះមិនតាន់ដូចថាជាល្បីឈ្មោះអីប្រមាណទេពីព្រោះអីយើងនៅតូចពេកចាក្រំថាជាសិល្បៈកធម្មតាសាមញ្ញធម្មតាដូចថារបបបុរាណហើយនឹងសម័យបាទរបបបុរាណហ្នឹងរបបអីមុនគេបាទចារបបដូចថារបបជូនពោជូនពោដូចអសរាដែរចាបាទជូនពោចាហើយនឹងរបបត្រុតរបបក្រាប់ស្អីខ្ញុំចេះទាំងអស់ចាចាចេញពីសាលាតែម្ដងឬក៏ចេញពីមណ្ឌលកាលពី79ហ្នឹងគឺថាមានដងលោកប៉ារបស់ខ្ញុំគាត់ជាសិល្បៈនៅស្រុកមុខកំពូលចាចាគាត់ធ្វើជាជាសិល្បៈហើយខ្ញុំក៏តាមខ្ញុំដឹងណែលោកប៉ារបស់នាងឈ្មោះណែលោកប៉ុនសុទ្ធអូសិនរីបាទអូសិនរីបាទគាត់ក៏ជើងចាប់ដែរចាហើយតាមរបស់ខ្ញុំក៏ជាគ្រូរបាំដែរគ្រូរបាំទៀតចឹងសោះបានកូនមកបានតែជាអ្នកសិល្បៈយ៉ាងឆ្នើមចាំមើលឈ្មោះសិនរីមូនីកាសិនរីមូនីកាហើយខ្ញុំនេះសិនរីមូលីកុយកាយចាំមកដូចគ្នាឆ្ងាយបាទមើលមកដូចគ្នាឆ្ងាយបាទគ្នាឆ្ងាយបាទអត់ភ្នែកស្រៀងគ្នាបាទបើយកឈើចាក់ថ្មទល់ដូចដែរចាបាទមិនអាចទល់បានទេគាត់អត់ទល់ស្មាក់ចាបាទសូមអរគុណផងដែរតើរបាំអីដែលយកជាអាជីពបាទចារបាំអីក៏បានដែរប៉ុន្តែដូចថាភ្លេងដូចថាភ្លេងសម័យវាថាយើងមិនទាន់បានប្រាប់មុនមិនអាចលេងបានទេបើសិនជាឲ្យគ្នាខ្ញុំសម្ដែងនឹងខ្ញុំបាទគឺសម្ដែងតិចបាទតិចបាទឈុតឈុតមួយចាអត់ឆ្ងាយបាទឈុតតែបានទេនិយាយគេអូនិយាយតែម្ដងទេណាចាកន្លែងឈុតឈុតត្រង់ណាបាទឈុតណាតុំតរោទៀលដល់ផ្ទះថាព្រមថាទៀលនឹងមិនស្មោះទេចាតើអាចទៀលលោកកុយបានខ្លះទេមើលចាខ្ញុំចង់ពឹងនៅលោកកុយធ្វើជាទៀលតុំបាទខ្ញុំលោកហ្នឹងមិនមែនទេទៀលចឹងខ្ញុំបានអីអូបាទធ្វើអីបាទធ្វើពេកទៅវិញបាទចាចឹងខ្ញុំតុំមើលអាតុំតិចតួតុំគេមែនតែននៅយុគឋានគេខឹងដែរអត់ទេបានមកថាមិនដល់ទុំក៏សុខៀលបានដែរចាចឹងធ្វើតួសុខៀលវិញបាទធ្វើសុខៀលវិញដល់តុំទៅបាទសុំជួយអញ្ចឹងជឿឈរកន្លែងនេះបាទជីគេបាទជីគេចាມັນបាច់ផ្សេងក៏បានដែរឥឡូវខ្ញុំជប់មើលសិនបាទចាចាចាកន្លែងហ្នឹងចេញមកបាទដូរមកតុំតុំតុំទៀតុំតុំទៀតអូនតុំតុំថាអីបានជាម្ដាយអូនអប្រៃម្លេះបំបាយបាក់យើងតែពីរអ្នកមកឲ្យជួបគ្នាដូចនេះទេបងខ្លាចតែម្ដាយអូនហើយអូនកាចណាអ្នកណាគេទូស្គាល់ដែរនៅស្រុកពំភូមិនេះគឺយាយផាន់យាយផាន់ចាកន្លែងហ្នឹងគេមិនមែនច្រៀងបាត់ហ្នឹងទេគេបាត់ផ្សេងទេចាបាត់អីបាទបាត់អីទៅវិញទៅមិនមែនជាទឹកភ្នែកច្រៀងមុនតែបាទទឹកភ្នែកចាខ្ញុំច្រៀងមកបាត់ណាបាទបាទច្រៀងមកបាត់ទៅអូប្ដីអើងើយសំឡាញ់ដល់ហើយយឺតងាស់អស់បាទខ្ញុំខ្ញុំមិនកំពុងស្រក់ទឹកភ្នែកងាកមើលឃើញភ្នែកទុំលែងកំសត់បណ្ដោយចាបាទ
បាទទីនឹងគឺថារឿងទុំទាវនឹងជាប្រវត្តិមួយជួចចប់ណាស់បាទស្នេហាគេស្មោះស្ម័គ្រគេទុកចិត្តឆ្លាប់ទាំងពីរអ្នកនៅក្រោមដើមពោមួយបាទបាទអញ្ចឹងទីបាទចាអ្នកខ្ញុំសូមទោសផងណាពីព្រោះអីខាសំដែងវាមកហើយបាទតែមិនអីទេបាទមិញនឹងឃើញថាបាទអញ្ចឹងខ្ញុំចង់ចាក់ជាកន្លែងផ្សាយមើលឯកសារឲ្យអ្នកនាងសុនរីមូលការហើយនឹងមើលខ្លួនឯងហើយជួយផ្សាយឲ្យជូនបាទមើលឃើញថាសកម្មភាពរបស់នេះយ៉ាងម៉េចដែរបាទមានស្អីខ្លះទៅបាទសូមជេញទស្សនាទាំងអស់នេះបាទខ្ញុំតោះចាប់ចាប់តំថ្ងៃខ្ញុំមាននិស័យចង់បានស្ដីទៀតឡើយខ្ញុំមាននិស័យចង់លុយហៅពីមែនឆ្នាំថ្មីនេះមកហោចង់លោកណាដែរសំងាត់ត្រឡប់បានរុំទៅមកជាកាហើយអូនឯងដែរហៅនៅបីនេះបងត្រូវបានមកហើយអីអូនញ៉ាំញ៉ាំប្រាំចាយអូនឯងនឹកតាយព្រោះតែជក់មិនកាន់ខាអូនឯងនឹកតាយព្រោះតែជក់មិនកាន់ខាបងនៅបៃលិនចិនបងដាំងគូហើយផងអាចាំដូចមកថាប្រយ័ត្នធំខ្លាឲ្យគេញត្រូវមកបងគេគីមកស្លូចឹងទៅយីរាំអើយកោមួយនឹងលោកក្រំបងទេនៃក្រំនឹងឡាអាឡាឡាឡាអេមេកូហេចឹងអឺនេះនេះមានគេហៅថាអឺនេះមានតច្រើនណាស់បាទនេះមានទាំងរឿងនេះរឿងអីទេបាទសំខាន់ខាងកូនអឺនេះគឺឯងចឹងខ្ញុំភ្លេចហើយគូរឿងច្បាស់បើនិយាយរឿងថាគូព្រេងមិនព្រាត់ទេបាទណាស់គ្នាអូនេះលោកកុយរត់តាបាទសំណាស់បាទហើយលោកកុយដើរតួអ្វីទៅបាទតួឯកក្នុងរឿងហ្នឹងបងអូតួឯកតែម្ដងបាទអូជាសំសាបងនេះសំសាបកាសំសាបកាសំមកបាទគាត់ឲ្យខ្ញុំធ្វើគោដល់ហើយទៅបងខំមិនបងកុយនឹងជាខ្ញុំពីលើមកអូបាទអូយដល់ឲ្យអូមញ៉ាក់ទៀនជប់នេះវិធីជប់មានញឹកញាប់ទេបាទអូចាខ្ញុំជប់តែម្នាក់ឯងតែម្ដងគាត់ហ្នឹងចានៅណាទៅបាទរាល់ថ្ងៃចានៅពីហានអូនៅពីហានតែម្ដងបាទចឹងនៅក្រុមជាមួយគ្នាបាទក្រុមជាមួយគ្នាអូចាំសោះបានហូបគ្នាណាស់ណាបាទចាអរគុណក្រមៃបានរំចាំជាមួយគ្នាបាទក្រុមហ្នឹងបាទសោះឲ្យទៅចឹងទៅសំដែងកន្លែងណាគេថាអត់ទៅជួបគ្នាទៅគឺថាសាច់រឿងហ្នឹងគឺអស់ទៅបាទគឺអូបាទតែម្ដងបាទតែម្នាក់ខ្ញុំមិនអត់ទៅបាទអូពីទៅចាយយើងទី2តអូទី2តមកហើយខ្ញុំមកហើយបាទតែនេះបាទខ្ញុំមិនចេះប្រាំដែររបាំមិនហមសាក់ពីគេឬក៏ចំណេះសម័យទេសំបីតែនិយាយបញ្ចូលតំណែងវីដេអូក៏នាងខ្ញុំចេះដែរបាទតែបើសិនជាមានរូបភាពទៅនាងខ្ញុំអាចនឹងបាទខ្ញុំបកកែខាងបញ្ចូលដែរបាទបាទបញ្ចូលសំឡេងគាត់ណាអូចូលសំឡេងគាត់បាទក្រមមួយអីហ្នឹងណាអូក្រមទៅបាទខ្ញុំចេះបញ្ចូលចេះចូលទៅបាទឃើញតែនៅជាមួយគ្នាជាប់រហូតតែម្ដងមិនដូចដូចជាគេហៅថាដូចទឹកទៅហួរបាទទីចឹងចាចាទឹកព្រៃបាទទឹកព្រៃព្រៃព្រៃនឹងខ្លាចាបាទហើយអាប៉ែនអោសួរលោកលោកបានតែកំពុងកាត់ដំងឈ្មោះអីតើបាទចាសាមអូខេកំណាត់ឈ្មោះសំរងបញ្ញាអោសាមអោសាមអោសិទ្ធិអូរ៉ាន់បាទហ្នឹងហើយបាទខ្ញុំលឺតែសិទ្ធិអូរ៉ាន់សិទ្ធិអូរ៉ាន់បាទពួកជាដើមសិទ្ធិទេសិទ្ធិទេបាទអ្នកតូចមិនធ្វើទេបាទចាស់ទៅប្រែប្រែទៀតបាទលឺថាបាទអរគុណណាស់គឺជាដៃជូនដល់កញ្ញាមូលិកា
บาทนี่ดูจีกันไมโครให้ซ้อมซ้อมให้เตรียมปรุงบาทบาทบาทปัจจัยเลยโซตันเองในเดียงจีมีนอาชีพจีเนจจะเป็นพร้อมอาจจะส้มในเดียงอาจจะเป็นปัดไอ้เมื่อปัดมาจูดเอาไปเนี่ยจีบานได้ไหมบาทบาทบาทจีเนจปัดไปมาแต่อาจในบานได้แต่มุ่งนั่งเตรียมยังช่วยไปยืนในตึกทำการปฏิบัติงานมาแล้วบาทเอาต้นบาทมามามามันหนึ่งชีวิตมาจุกเหมือนแฟนต้นไม้บ้านรวมต้มซ่านบันลอบรวยมันได้จะรวมวยคลั่งเลยปองเอิ้นเชื่อเล่นเด็ดงอปองอาโซดจะโดนทองรวมมาลองสนซ่าប៉ុន្តែតារាកំ្លែងទៅទីគឺអតិថិជនជំនាញមិនដែលគេអ្នកបងជាមួយគេតាមមូលហេតុអ្វីខ្ញុំសូមឲ្យអ្នកបងបញ្ជាក់ប្រាប់នេះខ្ញុំក៏ដូចជាអ្នកបងបានបញ្ជាក់ប្រាប់ទៅគ្រប់គ្នាដែរចាសូមអរគុណចាតែជំនាញមួយនៃកងចាគេថាមានខ្ញុំជាចំណាយនៅជាមួយនៃគាត់ទេតែអ្នកដទៃទៀតមិនអាចចំណាយបានទេចាំនិយាយថាចាចាពីព្រោះអីនេះខ្ញុំគឺជាដៃគូមួយសម្រាប់ការដូចថាជីវភាពរបស់យើងចាមិនចឹងទេជាជីវភាពរបស់យើងចាតែទៅបីទៅខាងក្រៅក្រៅយ៉ាងក្តីទៅបីអ្នកផ្សេងក៏ដែរដូចថានេះដូចថាសិល្បៈហោយើងត្រូវតែចាយើងមិនរើសទេចាប៉ុន្តែជាច្រើនដូចថាគឺថាសំដែងជាមួយនេះក៏នេះច្រើនជាងគេចាជាប្រទេសពីរំកាត់តោះចាបងតែកក់តាមអូនចឹងតែកាត់កក់តាមការទៀតតាមគងការបងប្អូនដែលជួលទៅហ្នឹងគឺពីសវាក់នេះសវាក់នេះទៀតយកដៃគុំបាទរួចបាទហ្នឹងទី2មួយទី1ក៏លោកគាត់ហើយបាទសូមអញ្ជើញអ្នកចាំគេចាក់សង្ឃួតទី2បាទជាទីអ្នកបងមូនីកានាងខ្ញុំលក្ខណៈជាជួយមួយរូបដែលធ្លាប់ធ្វើកិច្ចការសម្ដែងរបស់អ្នកបង
mua cho mua cho mua mua cho một điều xuyên lại bón tha tay lại bón kia rồi phun được bọc đà la cầm thay rồi chăm rồi đi chia lại chạy cầm đi chia cứ được chơi lại ban được tôi mua lại lại tiếp tại hai ta phải có nên tay được tiền mua cho mua xong ai lại bón chưa bón luôn lại mua cho mua một chút thì một cái chân tiền ở lại ban đầu phòng xong ở phần ตัวมันนี่ត្រឹមត្រូវហើយថាមានខ្ញុំក៏ពីឆ្នាំ84គឺជាប្រពន្ធរបស់គាត់មែនបាទតែដល់ពេលឆ្នាំ86នេះខ្ញុំបានចាក់ចិត្តបាទដល់ពេលឆ្នាំ86នេះខ្ញុំបានចាក់ចិត្តបាទដល់ពេល86ហ្នឹងមកទៅបាទដល់ពេល86គ្នាទៅក៏ពេលមកជួបគ្នាវិញទៅនេះជ្រុញក៏គេមានគ្រួសារទៀតទៅ ហើយទុកឲ្យយើងនៅទេតតរហូតមកគេមានហើយក៏យើងមិនទៀមទីអីអញ្ចឹងណាចា៎បាទសុខចិត្តគេថាមានអាជីពជាអ្នកចម្រៀងគឺថាត្រូវម៉េចរកឬថាអានេះមានកូនមួយជាមួយនេះជួយផងហ្នឹងដែរបាទកូនប្រុសស្រីកូនប្រុសកូនប្រុសបាទធម្មតាហើយអាយុប្រហែលចា៎នេះខ្ញុំបែកគ្នាជាមួយនឹងនេះជួយក៏ ជាងដល់ឆ្នាំមកដែរជាងដល់ឆ្នាំហើយបាទឆ្នាំមកហើយបាទអរគុណណាស់បាទហើយសូមឆ្លងទៅទូទៅទី2ហើយនឹងជំនួយទី3បន្តទៀតបាទលោកតួនិបងខ្ញុំបានមកសំទុទីខ្ញុំបានញោមជំនួយមួយក៏ដូចជំនួយនៅដល់ទីផងដែរបាទខ្ញុំបានចង់ជម្រាបសួរនិបងថាមុនពេលនិបងឈានជើងទៅដល់ការរៀបអាពាហ៍ពិពាហ៍ជាមួយលោកមេគង្គដែលគាត់បានទទួលមរណភាពទៅហើយនោះ ตั้งแต่ที่วัดตัวระบบแบบบองตั้งแต่มารับยุทธ์ระหว่างดอกลายตัวที่แหละที่เป็นดอกตึ้งจนตลอดไปบ้างฮะตั้งแต่บองครับสุดในการสุดบริสุทธิ์ก็จะเป็นธรรมดาเป็นแบบบองตัวที่เรียกต่อผมบ้างแต่มาดังในคนต่างคนเป็นตัวของแต่บางคนเป็นตัวของแต่บางคนตัวที่เรียกต่อผมบ้างแต่มาดังในคนต่างคนเป็นตัวของแต่บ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 างคนเป็นตัว
រៀបនឹងមកវិថាមានល្បីឈ្មោះមួយមួយវិថាគឺតស៊ូសុតស្វាញ់ណាដែលបានល្បីមួយមួយវិថាមិនងាយទេចាចាវិថាយើងមានសុខធម្មតាមនុស្សយើងដែលអ្នកសិល្បៈកោយើងម្នាក់មានឈ្មោះល្បីសូម្បីតែធ្វើអីតិចក៏ថាគេដឹងលឺដែរប៉ុន្តែវិថាដូចដូចមហាជនខ្លះដូចនិយាយមកដូចថាចង់ខាច់បំផាក់យើងម្នាក់ម្នាក់ចាចាមានអ្នកខ្លះគេវិថាគេមិនមែនចិត្តទាំងអស់ទេបាទបាទត្រឹមតែហ្នឹងបាទសិល្បៈកោយើងម្នាក់មានអ្នកខ្លះគេពេញចិត្តអ្នកខ្លះគេមិនពេញចិត្តហើយសិល្បៈកោយើងម្នាក់ម្នាក់ធម្មតាយើងនិយាយសិល្បៈកោបាទនារីណាបាទគឺថាតែសំដែងទៅខ្លះគេថាយើងអាក្រក់ទៅខ្លះគេថាយើងល្អទៅប៉ុន្តែអាក្រក់វាអាក្រក់ខ្លះអាក្រក់មកចំនួនទូទៀតណាតែគេល្អទៅតែល្អអញ្ចឹងចាបាទពាក្យគេថាស្រីមកក្រក់ស្អុយមួយស្អុយទាំងអស់ចាបាទចាបាទអញ្ចឹងអរគុណគឺហើយយើងឆ្លងទៅសំណួរទី5វិញម្ដងថាតើសំណួរនោះអ្វីទៅបាទខ្ញុំនិយាយខ្លួនឯងបងមកចាថាថ្ងៃនេះខ្ញុំដឹងថាអ្នកគាត់បានបាច់ជួយពីរបៀបខ្លួនណាតែឥឡូវនេះមានបរិយាកំឡុងណាមកខ្ញុំឆ្នៃពីអ្នកគាត់ដែរអូចាប់ខ្លួនតាមអ្នកគាត់យកជ្រើសតាមទៅហ្នឹងខ្ញុំជួយខ្លួនខ្ញុំទៅខ្ញុំផងខ្ញុំអាចទៅនេះពិបាកស្ដាប់បន្តិចបាទបានសោះហើយបាទបានសោះទេបាទបានដូច្នេះយើងឆ្លងទៅសំណួរមួយទៀតទៅចុះបាទបាទឆ្លងទៅសំណួរមួយទៀតបាទពួកយើងស្ដាប់អត់បានសូមជម្រាបជូនអ្នកបងសិនរីមូនីកាខ្ញុំថាសប្ដាហ៍នេះអ្នកបងជួយអ្នកជំរុញផងនឹងបន្តផងតែថ្ងៃអនាគតអ្នកបងនឹងបន្តអាជីពជាអ្នកសិល្បៈជួយឬយ៉ាងណាសូមអ្នកបងជួយសូមអរគុណ
ោបានសួរសំណួរនេះគឺថាបានសុខសប្បាយល្អណាស់ខ្ញុំក៏បកស្រាយទៅវិញថានេះគឺជាអាជីពសិល្បៈរបស់យើងមិនចាស់ត្រឹមត្រូវបាទហើយបើសិនជាគេចង់សួរថាតើបើសិនជាថ្ងៃមុខអាចយកអាជីពនេះតទៅអនាគតចាអ្នកខ្ញុំទោះបីជាមានប៉ុណ្ណាក៏ដោយនិយាយឲ្យខ្លីទៅចុះបាទទោះបីជាមានប៉ុណ្ណាក៏ដោយគឺខ្ញុំមិនអាចបំភ្លេចពេលថាសិល្បៈបានសិល្បៈនៅបានទេបើយើងមានឈ្មោះយើងមានស្អីក៏ដោយសារសិល្បៈសិល្បៈត្រឹមត្រូវណាតស៊ូឲ្យមកអីមកបាទដោយលោកក្រឹមម្ចាស់ដើមមិនរួចទេបាទលោកក្រឹមសប្តាហ៍មុនគាត់ថាទោះជីដូនជីតាឯគាត់មកឲ្យឈប់ក៏គាត់ឈប់ចាសំបាទខ្ញុំឈប់ឈប់ដល់កិលេសជួលបាទឈប់បាទអរគុណណាស់សំណួរហ្នឹងហើយក៏បន្តទៅទៀតក៏ចង់បាត់ដោយតាមបាញ់មិញស្ដាប់មិនអស់ចិត្តនៅសំនៀងរបស់អ្នកនាងបាទគឺថាសុំមកបត់ទៅចង់មកបត់ទៀតបាទហើយយល់ព្រមទេបាទបាទបើមិនយល់ទាស់ទេបាទសុំអញ្ជើញតាមបងមកបត់ទៀតតែមុននឹងស្ដាប់នៃជំនាញរបស់អ្នកនាងមូនីកាក៏សូមជួបជាមួយរបស់ក្រុមកម្មវិធីមកផ្លែបាទបាទមកមកប៉ិនគេបាទអញ្ចឹងត្រូវតែផ្នែកផ្នែកបាទដូចមេឃអញ្ចឹង
เพียงเพียงมองจังมองจ้าบานอ่อนคุณนะบอนบานยังเงี้ยตีเลยจ้ามาแต่ลอยซาทางบานไปนี่ยังชูที่มวยชูเจ็ดติดจนยืมตึกแม่ดอกไอ้ร้องไอ้สบายไปมาดอกมาตอนนี้เราก้อยมาหาเกียรติต่อปีไปเลี้ยไปเลี้ยนายอ่อนลูกลูกไทยนายเตโรโฮนโจ้ไปโจ้คุณนายสนาจุ้ยจะยิงเตยมูลกาเนี่ยมีเลขเตโรโฮนแต่ตะกมุนิทรัพย์เนี่ยมีเลขโตรไปไปตามมวยหกครั้งมาไปไปมาคุณนายเจอเตโจ้ไปกรุ๊ปจมวยเลี้ยงตุนีมูลิกามูลิกาบาทในเช่นจับได้นะเลี้ยงแต่เมียนโซนอภัยใบสามประมุ่ยหกสตรามอภัยใบนี่ร่องจังสลักบาทจะมือจะมือจะมือทางนามุนเก้นะบาทจะมือพร้อมด้วยกันนี่มองนะมองบาทฮัลโหลฮัลโหลจุดเด่นเป็นอะไรต่างต่างเนี่ยบาทฮัลโหลบาทฮัลโหลไอ้ฮัลโหลจ้าเพียงสมองกันจนะยังด้วยเด็กบาทเชียงตงเจอไปแนบองโมนิก้าคุณนารีโมนิก้าแซ่บ้าแนบองอายุประมาณน้ำห้าอ้าวน้ำทำไมนี่อายุการกันไงอายุกว่า30ไปน้ำมวยไทยนะบาดจังออกคุณมวยไทยนะโอเคนะออกคุณเจ้าคุณสมมุติเนี่ยเจ็บนะรีบเรียบาดบาดสมมุติบาดมวยเจ็บไอ้ฮัลโหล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 ไอ้เนี่ยมึงเนี่ยนะขอให้ขยมเรื่องนั้นจ้ะไอ้เหี้ยไอ้เหี้ยเจ้าคุณน้าท่านมีเงินทองบอกให้ต่อประกันบอกให้เอาประกันเต้บ้าแต่ต้องถึงนู่นมาลองเตี้ยบาทไอ้เหี้ยเราเชื่อละที่ตาเนี่ยมั้งแต่เจ้ารำนาเตี้ยตาไม่ตาหรือตาหนึ่งเจ้าโอ้โหนัวรอบาทเนี่ยนัวรอนะนะบาทเราจังละโหดกูเกียร์เรื่องยางใบบาทสำนวนนี้ยังจะเป็นทางអត់រហូតទេតែចាំតិចទៀតអូអត់រហូតទេបាទចាំតិចទៀតចាំតិចចាំដល់កៅបានការអរគុណបាទសូមអរគុណនេះបាទនេះបាទបាទសូមមួយទៀតបាទសូមជួបមួយទៀតសូមជួបអ្នកអបធម្មកម្មវិធីបន្តិចសិនបាទជួបអបធម្មកម្មវិធីបន្តិចសិនបាទសូមអញ្ជើញបាទយកណែទៀតបាទទៀតបាទអ្នកទៀតហើយបាទបាទសូមអញ្ជើញមកហើយមកហើយបាទអាឡូបាទខាងណាបាទអាឡូជិះទួរបាទអាឡូអីបាទអាឡូអីបាទបាទអាឡូហូសូនអូអាឡូហូសូនបាទជាហើយមួយអញ្ចឹងមិនទៅបាទហើយមិនប្រកាសជាប្រិយមិត្តយើងដែលចូលចិត្តនឹងតាមដានក្នុងកម្មវិធីហេឡូអូសូនហេឡូអូសូនតែខ្ញុំមកងយូរសូមអញ្ជើញហ៊ានបើកចូលរង្វាន់តែម្ដងបាទតែមុនសូមស្គាល់ឈ្មោះសិនបាទសូមស្គាល់ឈ្មោះបាទបាទឈ្មោះវឌ្ឍនាបាទវឌ្ឍនាវឌ្ឍនាអាយុប្រហែលឆ្នាំហើយបាទអាយុ18ឆ្នាំហើយ18វឌ្ឍនាអាយុ18ដូច្នេះវឌ្ឍនាសូមអញ្ជើញផ្ទះលេខប្រហែលទៅលេខប្រហែលផ្ទះលេខប្រហែលមើលផ្ទះលេខ287អូអូក្រែងត្រូវមាស 4G ទេណាគេថាយើងយកទៅជូនដល់កន្លែងតែម្ដងអត់ឲ្យជឿមកណាបាទបាទបាទគេថាក្នុង6ឆ្នាំមិនដឹងជាផ្លាស់មួយទេតែលោកពេញចិត្តបាទពេញចិត្តតែលោកថាហេអូអូសូនបាទនេះថាលោកតាមពីបងកម្មវិធីរបស់យើងយើងបាទបាទហើយលោកជឿរឺបាទមានម៉ុងលីយ៉ាបាទថង់ផ្លាស្ទិករូបទាំងសាបាទទឹកអូសូនទឹកអូសូនបាទទឹកផ្លែឈើឈីអាប់បាទម៉ុងលីយ៉ានិងអូសូនតើលោកពេញចិត្តមួយណាបាទបាទខ្ញុំពេញចិត្តមកតាមម៉ុងលីយ៉ានៅចំកដាលម៉ុងលីយ៉ាចំកដាលមួយនោះមែនទេម៉ុងលីយ៉ាចំកដាលបាទបាទបាទដូច្នេះអញ្ចឹងយើងចាប់ដើមចាប់ដើមមានគៀនគៀនតែមុនបើគៀនគៀនតែមុនឬហើយយើងទុកកដាលបើយើងទុកកដាលវិញដើម្បីអ៊ុតដើម្បីអ៊ុតមើលបាទអញ្ចឹងយើងចាប់ដើមបើបាទដូច្នេះយើងបើកមួយសិនមួយសិនមួយកែបាទ
ាទតើអ្វីក្រោយជាអាប់បាទអាប់បាទអាប់តែទៅដល់គូទេបាទរួចហើយខំផ្លាស្ទិកសញ្ញារួចទៅសាយអ្វីដែរបាទបាទអូជីបាទរាយដោយខំរាយនៅណែហើយបាទតើលោកបានអ្វីទៅបាទបាទយើងបើកមើលសិនបើកអស់សិនបាទនេះទៅតែឃើញបាទអ្វីដែលក្នុងមកលយៈនោះបាទបាទនេះលោកដែលបានបានមកហើយអូអូឡើងទៅបានវត្តបានវត្តអូសូនចំនួន11កែបាទចឹងសូមអរគុណបាទនេះទឹកអូសូនចំនួន11កែសូមលោកអញ្ជើញមកទទួលពីកម្មវិធីរបស់យើងបាទហើយគណាយណាគឺថាខុសតែបន្តិចទេបាទខុសតែបន្តិចទេមកនៅខំផ្លាស្ទិកមកខំផ្លាស្ទិកឡើងខំផ្លាស្ទិកបាទរូបសំស្ាយទៅវិញទេបាទអ្នកនាងបាញ់មិញហ្នឹងមានគេហៅថាយកចិត្តជួយដល់គាត់ទេចាំឲ្យបានដែរបាទហ្អាឡូហ្អាឡូបាទលោកទទួលបានរង្វាន់អូដូ11កេសណាលោកណាច្រើនណាបាទលោកកាកេសណាលោកណាសូមអញ្ជើញមកទទួលនៅកម្មវិធីរបស់យើងនៅសប្តាហ៍ក្រោយណាលោកណាបាទបាទបាទអញ្ចឹងសូមអរគុណសូមជម្រាបលាណាលោកណាបាទអញ្ចឹងបន្តទៅទៀតនេះតើមានអ្វីទៀតតើលោកដ້ອຍបាទបាទដូចយើងនឹងស្អាតសិនហើយជួយស្ដាប់ណាលោកណាបាទបន្តពីនេះតើយើងមានកម្មវិធីមួយទៀតគឺកម្មវិធីជួបរង្វាន់បាទអ្នកដែលទទួលអូសេខិនបាទសប្តាហ៍មុនមានអ្នកបានមានលោកមួយត្រីម្នាក់ដែលទេមកថាជូនរង្វាន់បានរង្វាន់មាស 4G បាទអញ្ចឹងខ្ញុំអញ្ជើញគួយស្រីស្រីដែលត្រូវរង្វាន់មាស 4G ដែលអូនជីមកទទួលបាទពីលោកជូនពីលោករបស់យើងបាទជូនជូនស្រីណាបាទសូមជើញជើញជួយកណ្ដាលបាទសូមជើញតំណាងក្រុមហ៊ុនតំណាងក្រុមហ៊ុនទឹកអូសូនអូសូនមកជើញមកទឹកក្រុមហ៊ុនជើញមកឡានជូនរង្វាន់ដល់គួយស្រីដែលឆ្លើយហើយត្រូវហើយទៅឈានទៅបានយកមេសរបស់ពលជីបាទក្នុងស្រីរបស់យើងនេះគឺហេឡូអូសូនអូសូនបាទហេឡូអូសូនជើញបាទបាទសូមជើញជួយគួយស្រីតំណាងក្រុមហ៊ុនបាទបាទក្រោយពីបានទទួលហើយតានេះអារម្មណ៍យ៉ាងណាដែរអារម្មណ៍មិនដែរបាទចាំតាមបាយនេះណាចាបានក្រុមហុកអូសូននេះជាលើកដំបូងហើយបានអ្នកខ្ញុំបានត្រូវរង្វាន់អូសូនជាលើកដំបូងមកអស់ចាបាទហើយសូមទូទៅខ្មួយត្រីផងតែខ្មួយត្រីតាញ៉ាំទឹកអូសូននេះបាទចាតែខ្ញុំមានញ៉ាំទឹកអូសូនច្រើនណាស់ចាជាពិសេសលក់ផងលក់ផងហើយលក់ចាប់ហួយផងហើយលក់ចាប់ហួយទៀតបាទលក់ដាច់ច្រើនទេបាទអូសូនចាលក់ដាច់ទោះសោះដែរព្រោះអីកន្លែងហ្នឹងបរទេសជាងចូលច្រើនចាបាទបរទេសបាទបរទេសចូលចិត្តញ៉ាំបាទអូសូននេះបាទហើយនឹងអង្គការនានាទៀតផងបាទអរគុណសូមជើញយកវ៉ាន់យើងនេះទៅចោះហើយសូមអរគុណនឹងស្វាគមន៍គ្រប់កម្មវិធី Halo Ozone របស់យើងណាបាទអរគុណបាទបាទអើនេះមានចង់បានដែរទេបាទ 4G គ្រាន់ដែរទូរស័ព្ទចូលមកកម្មវិធីរបស់យើងបាទហើយមកព្រៃបោះມັນបានមាន 4G តែម្ដងបាទមាន 4G តែម្ដងបាទត្រូវបានទី 4G បើសិនជាហក់ទី 4Gគាត់ត្រូវទឹកអូសូនបាទអូសូនក៏មួយកែបាទជាអាប់អាប់បាទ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 រង្វាន់ឲ្យច្បាស់ទេបាទបាទចូលទាំងអស់ចូលចិត្តឲ្យញ៉ាំទឹកមករបស់អូសូននេះថាល្អណាស់បាទអរគុណចាឲ្យរង្វាន់ទីនេះ4G ទេផងបាទដើម្បីញ៉ាំឲ្យវិធីក្នុងកម្មវិធីអូសូននេះអមមានសុបាយរីនេះបន្តិចខ្ញុំបានសូមអញ្ជើញអ្នកនាងគុនរីមរការដើម្បីជ្រៀងមួយប៉ាត់ទៀតបាទមកប៉ាត់ទៀតបាទសូមជួយអូហូបាទបីហើយអញ្ចឹងបាទបាទមកប៉ាត់ទៀតបាទមកប៉ាត់ទៀតប៉ាត់ស្បាយទៅបាទអ្នកនាងជ្រៀងមកអីបាទបាទជួយជាមួយអ្នកភ្លេងសិនបាទរហ័សតែបីតែចេរចាតាអួយជាមួយអ្នកភ្លេងបាទពីព្រោះដល់អ្នកភ្លេងអត់ដឹងមិនចេញបាត់អីទេបាទដូច្នេះនាងជ្រើសរើសបាត់ហើយបាទបាត់អ្វីទៅបាទបាត់លុយលុយត្មងលុយលុយលុយអូបាត់ទៅព្រោះណាបាទសុំជើញបាទដុល្លារបាទអញ្ចឹងសុំជើញណែណែលោកទាំងពីរជួយរាំខ្ញុំតែម្ដងទេចា
ែកណងប្លែកណងប្លែកណងប្លែកណងស្នេហ៍ស្រីទីប្រមើលចំគ្រប់រស់ណែស្មងគេទេគេជាលោកណៃនេះឲ្យអ្នកមានថ្មីលៀកដៃស្នាហមកមកវិញណាគ្មានដុល្លារទាំងទេគ្មានដុល្លារទាំងទេអូនគ្មានដុល្លារទាំងទេបាទអរគុណណាស់បាទលុយលុយលុយបាទតែមាសមាសអត់បានបានទេចាលុយលុយបានប៉ុន្មាសមាសអត់បានចាបានបានម្នាក់ហើយបាទ3មើលហើយបាទហើយមិញបានទឹកបរិសុទ្ធ11កេះ11កេះងូច្រើនណាស់ចាច្រើនណាស់ធម្មតាទេចាបាទមិនត្រឹមតែពិសាទេងូក៏មិនអស់ផងបាទអរគុណបាទសូមជើញចូលកន្លែងហើយក៏បាទខ្ញុំក៏សូមថ្លែងអរគុណដល់អ្នកនាងសុទ្ធិមូលការមូលការដែរហើយក៏សូមសួរអ្នកនាងសុទ្ធិមូលការបន្តទៀតថាក្នុងកម្មវិធីនេះតើអ្នកនាងមានចំណាប់អារម្មណ៍មិនស្បាយឬមិនដែរបាទចាសបាយរកអ្វីព្រៀបនឹងមិនបានទេចាពីព្រោះអីធ្វើនេះធ្វើឲ្យដូចថាលើកតម្កើងសិល្បៈកសិល្បៈការនីនេះបាទប៉ុន្តែខ្ញុំមិនបានមិញត្រង់អ្នកនាងរៀបរាប់ពីរឿងលោកជ្រុញបានមិញតែគាត់រាជកម្មនៃកម្មបាទហើយនោះបាទខ្ញុំថាក្តុកក្តួលរំចិត្តណាស់ព្រោះឲ្យមិត្តភ័ក្តិតែបាទបងណាទេគឺថាទៅ4ប្រទេសទៅជុំគ្នាបាទបារាំងអូស្ត្រាលីកាណាដាអាមេរិកនោះហើយគឺថាមានអនុសាវរីយ៍ច្រើនណាស់ហើយដល់ចឹងទៅដល់នាងនិយាយមកដូចតែអួលដើមកមិត្តភ័ក្តិណាមិនដែលគ្រប់គ្នាទេបាទធ្លាប់មានគេហៅថាអនុសាវរីយ៍ជាមួយគ្នាបាទបាទអញ្ចឹងជាអ្នកនាងត្រូវការមកអញ្ចឹងយើងនឹងផ្ដល់រង្វាន់ជូនអ្នកនាងណាអ្នកនាងបាទបាទដល់សារថាពេកបាទពេកព្រៀងហោព្រៀងហើយហើយក៏ភ្លើងក៏ខ្លាំងផងបាទក្តៅផងត្រជាក់ផងនឹងជូនបាទបាទអត់ទេទូរស័ព្ទទឹកអូសូនចំនួន1ឡានបាទ1ឡានយ៉ាងខ្លាំងច្រើនតែម្ដងបាទបាទមិនអីទេខ្ញុំរើសទុកបាទខ្ញុំរើសទុកពោប្រើសប្តាហ៍ក្រោយទៀតបាទចា៎នាងខ្ញុំក៏សូមថ្លែងអំណរគុណក្រុមហ៊ុនទឹកបរិស័ទអូសូនដែលបានផ្តល់ជាទឹកឲ្យខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅពីបំផុតហើយសូមជូនពរឲ្យក្រុមហ៊ុននេះរកស៊ីឲ្យកាន់តែមានឡើងចម្រើនចា៎មិនត្រឹមតែអរគុណទេបាទមានមិនលេងយ៉ាងបាទលេងយ៉ាងបាទឃើញថាហ៊ុនមកសៅមកលេយ៉ាមកលេយ៉ាផងដែរជារង្វាន់ឲ្យនាងខ្ញុំផងដែរចានាងខ្ញុំសូមថ្លែងអំណរគុណហើយប្រើយ៉ាងម៉េចអស់ទៅនាងហើយច្រើនឡើងបាទចាយកឲ្យមិត្តភ័ក្តិខ្លះទៅយើងជួយចាប់ផ្សាយទៀតទៅចាចាប់ផ្សាយទៀតទៅបាទបាទប្រើទៅក៏ល្អដែរបាទអរគុណបាទមិនដល់ហៅលោប៉ែលផ្សេងមកហើយបានចាត់យករង្វាន់ទៅប្រមាណនេះសូមអញ្ជើញសប្តាហ៍ក្រោយបាទថ្ងៃសុខណាបាទថ្ងៃសុខសប្តាហ៍ក្រោយតែសុខសូមអញ្ជើញមកកន្លែងស្ថានីយ៍ទូរទស្សន៍3វេលាម៉ោង5បាទសូមអញ្ជើញមកបាទដើម្បីទទួលយករង្វាន់ពីក្រុមហ៊ុនក្រុមហ៊ុនក្នុងកម្មវិធីគឺ Hello Ozone មកយើងនេះហើយនឹងជិះចូលទីបញ្ចប់ហើយមុននឹងបញ្ចប់ប្រមាណសូមប្រពរជ័យជូនដល់សំណាច់អាយដងអាយដងអ្នកញាអស់លោកស្រីក្រុមយ៉ាងមិត្តគូរជនដែលចូលចិត្តទស្សនាក្នុងកម្មវិធី Hello Auto នេះបាទជួបប្រទេសពុទ្ធពរប្រមការមួយអាយុវណ្ណៈសុខៈកលៈបរិគ្នៈកុំបីលីគលាគេឡាយបាទសូមសួស្តីសូមគោរពលាបាទសូមជូនពរបាទព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជួនលោកស្រីឡាវកឹមណារ៉េនប្រធានស្ថាបនិកសាលាអន្តរជាតិកម្ពុជាអាមេរិកលោកស្រីជាទីស្រឡាញ់រាប់អានខ្ញុំបានទទួលរួចហើយលិខិតរបស់លោកស្រីចុះថ្ងៃទី29ខែតុលាថ្វាយពរនៅក្នុងឱកាសបុណ្យចម្រើនជន្មាយុខ្ញុំខ្ញុំសូមសម្ដែងនូវអំណរគុណដល់ជ្រាលជ្រៅនិងជូនពរលោកស្រីសាស្ត្រាចារ្យបុគ្គលិកនិយោជកព្រមទាំងសិក្សានុសិស្សទាំងអស់នៃសាលាអន្តរជាតិកម្ពុជាអាមេរិកបានជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនអាយុយឺនយូរកំបីគ្លៀងគ្នាតឡើយ
សូមលោកស្រីទទួលនៅសេចក្តីស្រឡាញ់រាប់អានអំពីខ្ញុំនិងសម្តេចព្រះរាជអគ្គមហេសីភ្នំពេញថ្ងៃទី6ខែវិច្ឆិកាឆ្នាំ1998ព្រះហស្តលេខានរោត្តមសីហនុបន្ទាប់ពីបានអញ្ជើញទៅបំពេញទស្សនកិច្ចនៅសាធារណរដ្ឋប្រជាមានិតចិនអស់រយៈពេលមួយសប្តាហ៍មកនៅរសៀលថ្ងៃទី8ខែវិច្ឆិកាគណៈប្រតិភូរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដឹកនាំដោយឯកឧត្តមរដ្ឋមន្ត្រីតៃសិញហួរបានអញ្ជើញនិវត្តន៍មកមិត្តប្រទេសវិញប្រកបដោយសวัสดิភាពតាក់ទិនទៅនឹងលទ្ធផលនៃដំណើរទស្សនកិច្ចនៅសាធារណរដ្ឋប្រជាមានិតចិនឯកឧត្តមតៃសិញហួរបានគូសបញ្ជាក់ថាស្ដីអំពីលទ្ធផលនៃទស្សនកិច្ចរបស់គណៈប្រតិភូរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅប្រទេសចិនសាធារណរដ្ឋប្រជាមានិតចិនតាមការអញ្ជើញអំពីអាយដំអគ្គរដ្ឋទូតចិននៅប្រចាំព្រះរាជាណាចក្រកម្ពុជាយើងសូមឲ្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដែលដឹកនាំដោយគឹមខ្ញុំដឹកនាំគណៈប្រតិភូមួយមានចំនួន7នាក់ទៅធ្វើទស្សនកិច្ចនៅសាធារណរដ្ឋប្រជាមានិតចិននៅតំបន់ភូមិភាគខាងត្បូងនៅខេត្ត4ដោយតទៅនេះគឺថាទី1នៅកងចៅកងចៅយើងនៅបានតែមួយថ្ងៃបន្ទាប់មកនៅទីក្រុងបេហាយទី3នៅទីក្រុងកងស៊ីកងស៊ីគឺថាទីក្រុងណានីងហើយទី4គឺនៅទីក្រុងគុយលីងគុយលីងដែលជាកន្លែងទេសចរធំដែរហើយនៅក្នុងក្រុងនីមួយៗគណៈប្រតិភូយើងបានទទួលការរាក់ទាក់ជាទីបំផុតអំពីអាជ្ញាធរក្រុងនីមួយៗនៅក្នុងខេត្តទាំង4ហ្នឹងហើយខ្ញុំសូមជម្រាបថាទីក្រុងកួងស៊ីណានីងនេះគឺមានការជាតំបន់ជាតំបន់នៃភូមិភាគគ្រប់គ្រងខេត្ត15ខេត្ត15បាទខេត្ត15ហើយខេត្ត15ហ្នឹងគ្រាន់តែទីក្រុងកួងស៊ីណានីងមួយហ្នឹងគឺថាមានចំនួនមនុស្សរហូតដល់43លានអ្នកទៅហើយហើយផ្ទៃដីគេគឺក៏ធំដែរគឺថារហូតដល់ជាង220ផ្លាយប៉ុនគីឡូម៉ែត្រការ៉េនោះដូច្នេះ4ដងនៃប្រទេសកម្ពុជាយើងចំនួនមនុស្សហើយនឹងដីគឺថា2ដងនៃដីរបស់យើងនេះគឺហន្តែទីក្រុងកងស៊ីនៅណានីងតែមួយហើយនៅក្នុងក្រុងផ្សេងផ្សេងទៀតដែលខ្ញុំសូមជម្រាបថាមានការទទួលកក់ក្ដៅជាទីបំផុតអំពីអញ្ញាធរក្រុងនីមួយៗលោកអគ្គលេខាធិការរងនៃទីក្រុងកួងស៊ីណានីងបានប្រាប់យើងខ្ញុំថាជាលើកដំបូងហើយជាលើកដំបូងហើយដែលក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៃប្រទេសរាជាណាចក្រកម្ពុជាយើងទៅធ្វើទស្សនកិច្ចនេះហើយមិនដែលមានទេទើបតែមាននេះហើយឈានជើងចូលទៅធ្វើទស្សនកិច្ចនេះយើងឈានទៅរកការធ្វើសហប្រតិបត្តិការនិងចំណងមិត្តភាពនិងការផ្លាស់ប្ដូរនៅបច្ចេកទេសនិងការផ្លាស់ប្ដូរនៅទស្សនកិច្ចនៃប្រទេសយើងទាំងពីរនេះសំខាន់ណាស់ពីព្រោះប្រទេសកម្ពុជាយើងត្រូវការអ្នកបច្ចេកទេសត្រូវការផ្ដល់នៅការបទពិសោធន៍អំពីអ្នកដែលប្រទេសដែលមានការបតិសោតខ្ពស់ដើម្បីយើងយកមកអនុវត្តនៅប្រទេសកម្ពុជាយើងតាមលក្ខណៈអ្វីដែលយើងអាចធ្វើបានភាគីកម្ពុជាក៏ដូចជាភាគីចិនដែរគឺថារៀបចំជាគណៈកម្មការបច្ចេកទេសគណៈកម្មការបច្ចេកទេសដើម្បីទៅជួយគ្នាក្នុងការធ្វើជាអនុសាសនាមួយជា MOU នៅក្នុងពេលឆាប់ៗហ្នឹងដើម្បីយើងឈានទៅរកការធ្វើការចុះហត្ថលេខាលើអនុសាសនា
ស្ដីអំពីសហប្រតិបត្តិការរវាងប្រទេសយើងទាំងពីររវាងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទកម្ពុជានិងទីក្រុងតំបន់ភូមិភាគខាងត្បូងនៃក្រុងស៊ីនៃក្រុងក្រុងស៊ីដែលមានការគ្រប់គ្រងរហូតដល់15ខែនោះយ៉ាងហើយបានជាប្រហែលជាក្នុងចុងឆ្នាំ1998នឹងឬមួយក៏ដើមឆ្នាំ1999នឹងមានទស្សនកិច្ចនឹងគណៈប្រតិភូចិនគឺថាទីក្រុងបេហាយទីក្រុងបេហាយអៃដំអនុអភិបាលក្រុងរងទេបដូរនៅទស្សនកិច្ចបដូរនៅចំណងមិត្តភាពនេះបដូរនៅការរៀបចំធ្វើយ៉ាងណាឲ្យប្រទេសកម្ពុជានឹងមានដូចថាការរីកចម្រើននិងការអភិវឌ្ឍឲ្យបានល្អព្រឹកថ្ងៃទី6ខែវិច្ឆិកាប្រតិភូអន្តរក្រសួងរួមមានក្រសួងផែនការក្រសួងព័ត៌មានក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុធនាគារជាតិក្រសួងអភិវឌ្ឍជនបទក្រសួងពាណិជ្ជកម្មនិងក្រមហ៊ុនអាកាសចរកម្ពុជាដឹកនាំដោយអាយ៉ដាំផាន់ផិនអនុរដ្ឋលេខាធិការក្រសួងប្រៃសណីនិងទូរគមនាគមន៍បានចុះសួរសុខទុក្ខនាយទាហានពលទាហានដែលកំពុងសម្រាកព្យាបាលក្នុងមន្ទីរពេទ្យព្រះកេតុមេលីលោកកៅត្រីប្រធានមន្ទីរពេទ្យព្រះកេតុមេលីបានបញ្ជាក់ថាមន្ទីរពេទ្យព្រះកេតុមេលីចំណុះឲ្យក្រសួងការពារជាតិបានទទួលអ្នកជំងឺចូលមកសម្រាកព្យាបាលក្នុងមន្ទីរពេទ្យតាំងពីឆ្នាំ1979មកម្ល៉េះក្នុងឆ្នាំ1998នេះមានអ្នកជំងឺសម្រាកក្នុងមន្ទីរពេទ្យចំនួន988អ្នកបើប្រៀបធៀបឆ្នាំកន្លងទៅមានរហូតដល់ទៅជិត2000អ្នកលោកកៅត្រីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសប្បុរសជនក្រសួងនីមួយៗដែលបានឧបត្ថម្ភដល់មន្ទីរពេទ្យយើងខ្ញុំសម្រាប់ជួយដោះស្រាយការខ្វះខាតរបស់អ្នកជំងឺឯកឧត្តមផាន់ផិនបានកោតសរសើរនិងវិនិច្ឆ័យខ្ពស់ចំពោះថ្នាក់ដឹកនាំក្នុងមន្ទីរពេទ្យព្រះកេតុមេលីទាំងអស់ដែលបានខំប្រឹងប្រែងយកចិត្តទុកដាក់ក្នុងការជួយព្យាបាលថែទាំយុទ្ធជនរបួសពីការបានល្អព្រមទាំងបានផ្ដាំផ្ញើឲ្យបន្តនៅប្រពៃណីដ៏ល្អនេះបន្តទៀតដើម្បីឆ្លើយតបទៅនឹងគុណបំណាច់ដ៏ធំធេងរបស់យុទ្ធជនរបួសពីការទាំងអស់ដែលបានលះបង់អាយុជីវិតក្នុងបុព្វហេតុការពារជាតិមាតុភូមិបន្ទាប់មកឯកឧត្តមផាន់ផិននិងមន្ត្រីតំណាងក្រសួងនីមួយៗបានចែកអំណោយជានិមិត្តរូបដល់យុវជនរបូពីការសម្រាប់ក្នុងមន្ទីរពេទ្យព្រះកេតុមេលីសូមបញ្ជាក់ថាអំណោយដែលក្រសួងយកទៅចែកជូនដោយនាយទាហានពលទាហានក្នុងឱកាសនោះរួមមានមី2800កញ្ចប់ត្រីខ940កំប៉ុងក្រមា950ទឹកស៊ីអ៊ីវ5ឡូសាប៊ូ100កញ្ចប់និងថវិកា3,150,000រៀលកិច្ចប្រជុំស្ដីអំពីកម្មវិធីជាតិកម្ចាត់រោគហង្សិនត្រូវបានប្រារព្ធឡើងនាព្រឹកថ្ងៃទី6ខែវិច្ឆិកានៅក្រសួងសុខាភិបាលលោកវិជ្ជបណ្ឌិតអេងហួតមានប្រសាសន៍ឲ្យដឹងថាតាមការចុះស្រាវជ្រាវរបស់ក្រសួងនិងដោយមានការសហការល្អជាមួយអង្គការក្រៅរដ្ឋាភិបាលនិងអង្គការសុខភាពពិភពលោកចាប់ពីឆ្នាំ1995រហូតមកដល់ឆ្នាំ1998នេះជំងឺហង្សិនមានរូបភាពរហូតដល់ទៅ 3,329 ករណីកន្លងមកក្រសួងបានធ្វើការព្យាបាលនិងកាត់បន្ថយបានចំនួន 1,707 មុខសញ្ញាហើយលោកបានបញ្ជាក់ថាដើម្បីឲ្យជំងឺហង្សិននេះត្រូវបានកម្ចាត់100% លោកត្រាណាការព្យាបាលមានថ្នាំសង្កូវនិងសម្ភារៈគ្រប់គ្រាន់រួមទាំងថវិកាទៀតផងលោកអេងហួតបានអំពីលនីវដល់ក្រុមអង្គការជាតិអន្តរជាតិទាំងអស់ឲ្យចូលរួមសហការជាមួយក្រសួងសុខាភិបាលក៏ដូចជារាជរដ្ឋាភិបាលកម្ពុជានាបច្ចុប្បន្ននេះដើម្បីជួយស្រាវស្រង់អាយុជីវិតប្រជាពលរដ្ឋដែលមានបញ្ហាកើតជំងឺហង្សិនថ្ងៃទី4ខែវិច្ឆិកាកងកម្លាំងជំនាញប្រមត្តននៃស្នងការនគរបាលខេត្តកំពង់ចាមសហការជាមួយក្រុមតម្រួតនិងអាជ្ញាធរមូលដ្ឋានបានចេញធ្វើប្រតិបត្តិការបង្ក្រាបបទល្មើសជួញដូរផ្លូវភេទនៅក្នុងស្រុកកំពង់ចាមដែលក្នុងនោះនៅផ្ទះឈ្មោះថនប៊ុនឆោមកម្លាំងយើងបានរកឃើញសមាភិបនារីរកស៊ីផ្លូវភេទចំនួន4នាក់ព្រមទាំងនារី3នាក់ទៀតដែលចាញ់បោកគេយកមកលក់ហើយពុំទាន់ខូចខ្លួនប្រាណក្រោយពីការសាកសួរទៅតាមជំនាញសមត្ថកិច្ចរបស់ស្នងការដ្ឋាននគរបាលខេត្តកំពង់ចាមបានបញ្ជូនម្ចាស់ហាងឈ្មោះថនប៊ុនឆោមទៅតុលាការវិនិច្ឆ័យទោសតាមច្បាប់នារីរកស៊ីផ្លូវភេទ4នាក់បានប្រគល់ឲ្យអាជ្ញាធរមូលដ្ឋានគ្រប់គ្រងហើយនារី3នាក់ទៀតដែលត្រូវគេបោកប្រាស់យកមកលក់នោះត្រូវបានអំពាវនាវដល់ក្រុមគ្រួសារនិងអាណាព្យាបាលឲ្យមកទទួលយកទៅវិញ
ឹកថ្ងៃទី5ខែវិច្ឆិកាលោកស្រីឡាវកឹមណារ៉េនប្រធានស្ថាបនិកសាលាអន្តរជាតិកម្ពុជាអាមេរិកកាំងបានរៀបចំពិធីចែកអំណោយដល់ក្រុមកីឡាករចៅទូកជំពូផ្កាយព្រឹកវត្តអន្លង់ស្លែងអំណោយដែលត្រូវផ្ដល់ជូនក្រុមកីឡាករចំនួន55នាក់មានភួយអង្គរថ្នាំពេទ្យថវិកាដែលជាអំណោយរបស់លោកស្រីឡាវកឹមណារ៉េនដើម្បីជួយសម្រួលដល់ជីវភាពដល់ក្រុមកីឡាករចៅទូកទាំងអស់នៅពេលត្រឡប់ទៅកាន់មូលដ្ឋានវិញបន្ទាប់ពីបានមកចូលរួមប្រកួតក្នុងការប្រណាំងទូកនាឱកាសពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអំបុករយៈពេល3ថ្ងៃកន្លងមកនេះលោកអុកសុខុមប្រធានគណៈកម្មការទូកជំពូផ្កាយព្រឹកវត្តចេតនារាមហៅវត្តអន្លង់ស្លែងឃុំសំបូរមាសស្រុកមុខកំពូលខេត្តកណ្ដាលបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅផងដែរចំពោះលោកស្រីឡាវកឹមណារ៉េនដែលបានជួយឧបត្ថម្ភជាទឹកប្រាក់ចំនួន5លានរៀលសម្រាប់ម្ហូបអាហារនិងសម្ភារៈផ្សេងៗទៀតដល់ក្រុមកីឡាករចៅទូកចាប់តាំងពីបើកការប្រកួតថ្ងៃដំបូងរហូតដល់ថ្ងៃបញ្ចប់នេះជាសក្ខីភាពមួយសបញ្ជាក់ឲ្យឃើញកាន់តែច្បាស់នៅទឹកចិត្តដ៏ថ្លៃថ្លារបស់លោកស្រីក្នុងការចូលរួមចំណែកថែរក្សាប្រពៃណីលោកស្រីនិងបងប្អូនកុមារជាទីមេត្រីនៅក្នុងកម្មវិធីសិទ្ធិកុមាររបស់ទូរទស្សន៍ជាតិកម្ពុជាក្នុងពេលនេះអ្នករៀបចំកម្មវិធីសូមនាំយកនៅបទចម្រៀងនិងបទយកការស្ដីអំពីកុមារនិងការអភិវឌ្ឍមកផ្សាយជូនលោកអ្នកនាងនិងបងប្អូនកុមារទស្សនាដូចតទៅកុមារគឺជាកម្លាំងសម្រាប់បន្តវេនដ៏ពិសិដ្ឋក្នុងការកសាងនិងអភិវឌ្ឍប្រទេសជាតិនីមួយៗនាពេលអនាគតជាការពិតណាស់ថាប្រទេសនីមួយៗមានការលូតលាស់ឬចម្រើនជឿនលឿនទៅបាននោះគឺអាស្រ័យដោយចំណេះដឹងរបស់ប្រជាពលរដ្ឋមានកម្រិតខ្ពស់និងប្រកបទៅដោយទេពកោសល្យនិងបទពិសោធន៍ប្រការខាងលើនេះមានតែកុមារទេដែលជាធម្មពលមួយនៃប្រភពសម្រាប់ការផ្ទុកនៃពុទ្ធិល្អល្អនិងចំណេះដឹងទាំងឡាយសម្រាប់ជាតិទុនមួយឆ្ពោះទៅរកការកសាងនិងអភិវឌ្ឍសង្គមជាតិការប្រព្រឹត្តទៅនៃការរីចម្រើនលើផ្នែកពុទ្ធិរបស់កុមារគឺអាស្រ័យដោយការយកចិត្តទុកដាក់ពីអាណាព្យាបាលលោកគ្រូអ្នកគ្រូជាពិសេសគឺការយកចិត្តទុកដាក់ពីសំណាក់ថ្នាក់ដឹកនាំជាការឆ្លើយតបទៅនឹងតម្រូវការកុមារពិភពលោកនោះនៅថ្ងៃទី20ខែវិច្ឆិកាឆ្នាំ1989អង្គការសហប្រជាជាតិបានបើកមហាសន្និបាតមួយអនុម័តលើអនុសញ្ញាស្តីអំពីសិទ្ធិកុមារទន្ទឹមនេះដែរនៅព្រះរាជាណាចក្រកម្ពុជាក្រុមប្រឹក្សាជាតិជាន់ខ្ពស់នៃកម្ពុជាបានទទួលស្គាល់អនុសញ្ញាស្តីអំពីសិទ្ធិរបស់កុមារនៅថ្ងៃទី22ខែកញ្ញាឆ្នាំ1992ហើយត្រូវបានទទួលស្គាល់សច្ចាប័ននៅថ្ងៃទី15ខែតុលាឆ្នាំ1992នៅថ្ងៃទី24ខែកុម្ភៈឆ្នាំ1993ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុក្នុងឋានៈជាព្រះប្រធាននៃក្រុមប្រឹក្សាជាតិជាន់ខ្ពស់នៃកម្ពុជាបានឡាយព្រះហស្តលេខាលើសេចក្តីថ្លែងការណ៍នៃសន្និសីទកំពូលពិភពលោកសម្រាប់កុមារហើយរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើឲ្យមានការជឿនលឿនបំផុតនៅក្នុងតំបន់ជាពិសេសគឺកិច្ចការពារនិងការលើកតម្កើងសិទ្ធិរបស់ស្ត្រីនិងកុមារទន្ទឹមនឹងការផ្ដល់សច្ចាប័នលើអនុសញ្ញានិងការចុះហត្ថលេខាលើសេចក្តីថ្លែងការណ៍ជាសកលបច្ចុប្បន្នប្រទេសកម្ពុជាត្រូវទទួលខុសត្រូវក្នុងការអភិវឌ្ឍកម្មវិធីសកម្មភាពសកលដើម្បីកុមារក្នុងទិសដៅធានានិងជំរុញការអនុវត្តអនុសញ្ញាឲ្យបានសមស្របតាមបរិបទនៃប្រទេសកម្ពុជារាជរដ្ឋាភិបាលបានបង្កើតក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីកុមារតាមអនុក្រឹត្យលេខ83អនក្រចុះថ្ងៃទី20ខែវិច្ឆិកាឆ្នាំ1995ក្រៅពីការទទួលស្គាល់នៅសិទ្ធិកុមារតាមអនុសញ្ញាស្តីអំពីសិទ្ធិរបស់កុមារនោះរាជរដ្ឋាភិបាលកម្ពុជាបានយកចិត្តទុកដាក់យ៉ាងខ្លាំងក្លាដល់ការបណ្ដុះបណ្ដាលអប់រំផ្នែកពុទ្ធិដល់កុមាររួមជាមួយគ្នានោះដែរដើម្បីពង្រឹងលើវិស័យខាងលើនេះរាជរដ្ឋាភិបាលបានបង្កើតនៅសាលារៀនមជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈផ្សេងៗដើម្បីបម្រើឲ្យបានតាមតម្រូវការរបស់កុមារកម្ពុជាទន្ទឹមគ្នានេះដែរដើម្បីជាការលើកទឹកចិត្តលើការសិក្សាជូនដល់កុមារនោះរាល់ការបើកបវេសនកាលឆ្នាំសិក្សានីមួយៗសុទ្ធតែត្រូវបានការអញ្ជើញចូលរួមពីសំណាក់ថ្នាក់ដឹកនាំនៃរាជរដ្ឋាភិបាល
ដើម្បីជាការផ្សារភ្ជាប់នៅមនោសញ្ចេតនារវាងរាជរដ្ឋាភិបាលនិងកុមារកម្ពុជាយើងខ្ញុំមានអារម្មណ៍សប្បាយរីករាយខ្លាំងណាស់ដែលបានលោកអមអបនាយករដ្ឋមន្ត្រីហើយនឹងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចូលរួមបើកបវេសនាការនៅក្នុងសាលាយើងខ្ញុំនេះយើងខ្ញុំមានអារម្មណ៍សប្បាយរីករាយជាខ្លាំងជាការពិតណាស់ថាការអប់រំបណ្ដុះបណ្ដាលដល់កុមារកម្ពុជាគឺជាអំរែកមួយរបស់រាជរដ្ឋាភិបាលដែលត្រូវតែមានការទំនុកបំរុងខាងផ្នែកស្មារតីរួមទាំងសម្ភារៈផងដែរដោយដែលមានចែងក្នុងមេត្រាទី28និង29ក្នុងអនុសញ្ញាស្ដីអំពីកុមារដែលក្នុងនោះបានបញ្ជាក់ថារដ្ឋគឺជាភាគីទទួលស្គាល់សិទ្ធិកុមារក្នុងការរៀនសូត្រហើយក្នុងទិដ្ឋភាពធ្វើឲ្យសម្រាប់ជាលំដាប់នៅសិទ្ធិនេះនឹងដើរឈរលើមូលដ្ឋាននៃលទ្ធភាពស្មើគ្នាជាពិសេសគឺរដ្ឋជាភាគីត្រូវធ្វើឲ្យការសិក្សាកម្រិតបឋមសិក្សាមានលក្ខណៈជាកាតព្វកិច្ចហើយឥតបងថ្លៃសម្រាប់គ្រប់គ្នានឹងលើកទឹកចិត្តដល់ការពង្រឹងពង្រីកទម្រង់នានានៃផ្នែកមធ្យមសិក្សារួមទាំងផ្នែកចំណេះដឹងទូទៅទាំងផ្នែកវិជ្ជាជីវៈបើកជូននិងចំហយ៉ាងទូលំទូលាយសម្រាប់កុមារគ្រប់រូបហើយប្រកាន់យកនៅវិធានការសំស្របគ្នាដូចជាការបញ្ចូលការរៀនសូត្រដោយឥតបងថ្លៃព្រមទាំងការផ្តល់ជំនួយផ្នែកហិរញ្ញវត្ថុក្នុងករណីដែលមានសេចក្តីត្រូវការជាចាំបាច់ទន្ទឹមនោះរដ្ឋត្រូវតាមគ្រប់មធ្យោបាយដែលមានធានាឲ្យគ្រប់គ្នាអាចចូលរៀនក្នុងឧត្តមសិក្សាបានអាស្រ័យដោយសមត្ថភាពរបស់គេម្នាក់ៗរដ្ឋគឺជាភាគីប្រកាន់យកនូវរាល់វិធានការសំស្របដើម្បីធានាថាវិន័យរបស់សាលាត្រូវបានដាក់ចុះក្នុងលក្ខណៈមួយដែលស្របគ្នាទៅនឹងភាពថ្លៃថ្នូររបស់កុមារនិងស្របទៅតាមអនុសញ្ញាដែលបានចែងចាស់ក្នុងឆ្នាំនេះខ្ញុំចូលរៀនខ្ញុំបានត្រៀមសៀវភៅបិចបន្ទាត់ទឹកលប់និងក្តារខ្ញុំនឹងខិតខំរៀនសូត្រដើម្បីឲ្យបានជាសិស្សល្អនិងជាសិស្សពូកែបន្ទាប់ចេញពីសិក្សាសាលាខ្ញុំនឹងជួយធ្វើការគាត់នៅផ្ទះដើម្បីសម្រាលកិច្ចការក្នុងផ្ទះរបស់គាត់ទន្ទឹមនឹងការជំរុញឲ្យកុមារមានសិទ្ធិក្នុងការចូលរៀនសូត្រស្របតាមអនុសញ្ញាខាងលើនេះរាជរដ្ឋាភិបាលបានមានទូរនីតិបំពាក់បំពន់ដល់លោកគ្រូអ្នកគ្រូនិងលើកទឹកចិត្តសម្រាប់ការបណ្ដុះបណ្ដាលនៅគ្រប់ភូមិគ្រឹះសិក្សាស្របតាមការយកចិត្តទុកដាក់ពីសំណាក់រាជរដ្ឋាភិបាលនិងក្រមព្រឹក្សាជាតិដើម្បីកុមារនិងការខិតខំប្រឹងប្រែងរបស់លោកគ្រូអ្នកគ្រូយើងសង្ឃឹមថាកុមារកម្ពុជាគ្រប់រូបនឹងទទួលបាននូវអនាគតដ៏ភ្លឺស្វាងនៃវិជាជាគ្រឹះមូលដ្ឋាននាំជាតិយើងឈានទៅអង្គភិវឌ្ឍកុមារកើនវ័យចម្រើនធំធាត់ភិរិយកិច្ចរដ្ឋដំរងទិសដៅកុមារមានសិទ្ធិក្នុងការសិក្សាក្រេបយកវិជ្ជាបំបត្តិនិងងងខ្លៅរត់លើកទឹកចិត្តឧបត្ថម្ភត្រាយផ្លូវនេះជាទិសដៅនៃលោកទាំងមូលរៀនសូត្រស្មារតីទាំងមានឬក្របណ្ដុះបណ្ដោពង្រីកនិស័យក្រេបយកចំណេះដោយអត់សំចៃកលមុតប្រុសស្រីត្រូវខំសិក្សាទាំងផ្នែកភាសាវិជ្ជាជីវៈអនុវត្តច្បាស់ជាក់ទាំងផ្នែកត្រឹមស្ដីចំណេះទូទៅវិជ្ជាសង្ឃ
ីជាតិមានរស្មីខ្មែរយើងរុងរឿជាតិយើងឈានទៅអង្គពីវត្តកុមារកើតវ័យចម្រើនធំពត់ភារាំងកិច្ចរត់តំរងទិសដៅកុមារមានសិទ្ធិក្នុងការសិក្សាក្រេបយកវិជ្ជាបំបត្តិនឹងខ្លៅរត់លើកទឹកចិត្តឧបត្ថម្ភត្រៃនៅនិញជាទឹកដៅនៃលោកទាំងមូលរៀនសូត្រសមាភាពទាំងមានឬក្របានដុំបន្តពង្រីកនីស័យក្រេបយកចំណេះដោយឥតសំចៃចាយកលមកប្រស្រីត្រូវខំសិក្សាទាំងផ្នែកភាសាវិជ្ជាជីវៈអនុវត្តច្បាស់ចាក់ទាំងផ្នែកត្រឹមស្ដីចំណេះទូទៅវិជ្ជាសង្គមជាតិមានរស្មីខ្មែរយើងរុងរឿងលោកលោកស្រីអ្នកនាងកញ្ញានិងបងប្អូនកុមារជាទីមេត្រីកម្មវិធីសិទ្ធិកុមារដែលលោកអ្នកនាងនិងបងប្អូនកុមារបានទស្សនាកន្លងមកនេះចាប់តែប៉ុណ្ណេះសូមអរគុណជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គបានសព្វព្រះរាជហឫទ័យព្រះបរមរាជានុញ្ញាតឲ្យឯកឧត្តមជាអគ្គរាជទូតអគ្គរដ្ឋទូតភិរៈធិរីនៃបណ្ដាប្រទេសជាមិត្តនៅក្នុងសកលលោកព្រមទាំងតំណាងរបស់ឯកឧត្តមលក្ខណ្ឌមេរត្រាតំណាងពិសេសរបស់អង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាចូលក្រាបថ្វាយបង្គំគាល់និងថ្វាយព្រះពរនៅក្នុងមហាប្រាសាទខេមរិនព្រះបរមរាជវាំងនាព្រឹកថ្ងៃទី7ខែវិច្ឆិកានេះព្រះករណាជាអង្គម្ចាស់ជីវិតលើត្បូងទ្រង់បានសព្វព្រះរាជហឫទ័យសម្ដែងនូវការស្វាគមន៍យ៉ាងកក់ក្ដៅស្និទ្ធស្នាលក្រៃលែងចំពោះភ្ញៀវដែលបានឆ្លៀតឱកាសដ៏មានតម្លៃអញ្ជើញជួបសំណេះសំណាលសម្ដែងការគួរសមនិងថ្វាយព្រះពរនៅក្នុងឱកាសនៃពិធីបុណ្យខួបអនុស្សាវរីយ៍លើកទី45នៃទិវាឯករាជ្យជាតិដ៏ឧឡារិករបស់កម្ពុជាព្រះករណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះអង្គបានថ្លែងនូវព្រះអំណរគុណដ៏ជ្រាលជ្រៅចំពោះឯកឧត្តមជាអង្គទូតនិងតំណាងដែលមានវត្តមាននៅទីនេះព្រមទាំងរដ្ឋាភិបាលនិងអង្គការរបស់ឯកឧត្តមដែលបានខិតខំប្រឹងប្រែងយ៉ាងសកម្មឃ្លាវខ្លាបំផុតក្នុងការផ្សារភ្ជាប់នូវទំនាក់ទំនងនៃមហាមិត្តភាពភេតរភាពនិងកិច្ចសហប្រតិបត្តិការជាប្រពៃណីជាមួយកម្ពុជាដើម្បីភាពរឹងមាំចម្រុងចម្រើនរបស់ប្រទេសយើងព្រះអង្គបានថ្លែងនៅអំណរព្រះគុណថែមទៀតចំពោះបណ្ដាប្រទេសដែលបានដើរតួយ៉ាងសំខាន់ក្នុងកិច្ចជួយអភិវឌ្ឍប្រទេសកម្ពុជាឡើងវិញព្រះករណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះអង្គមានព្រះរាជអង្ការជម្រាបជូនភ្ញៀវផងដែរអំពីស្ថានភាពនយោបាយនៅកម្ពុជាពិសេសតាក់ទិនទៅនឹងការយកព្រះរាជហឫទ័យទុកដាក់របស់ព្រះអង្គក្នុងការផ្សះផ្សាដល់កូនចៅក្នុងគណៈបកដែលមានអាសនៈនៅក្នុងរដ្ឋសភាឲ្យមានការយោគយល់អធ្យាស្រ័យគ្នានិងរួមសាមគ្គីភាពឯកភាពជាតិត
កប្រយោជន៍ជាតិជាធំសម្ដៅជំរុញឲ្យរដ្ឋសភាជាតិនិងរាជរដ្ឋាភិបាលថ្មីដំណើរការទៅបានថ្ងៃទី6ខែវិច្ឆិកានៅទីស្តីការក្រសួងពាណិជ្ជកម្មមានបើកប្រជុំពិភាក្សាស្តីពីសកម្មភាពការងារត្រួតពិនិត្យទំនិញនាំចេញនាំចូលប្រចាំខែតុលាឆ្នាំ1998របស់នាយកដ្ឋានកម្មគ្រប់គ្រងក្រមអធិបតីភាពឯកឧត្តមចងប្រសិទ្ធរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មឯកឧត្តមកែសុខណៃអនុរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មព្រមទាំងបានចូលរួមពីឯកឧត្តមអគ្គនាយកអគ្គនាយករងប្រធានអនុប្រធាននាយកដ្ឋានព្រមទាំងមន្ត្រីជំនាញក្រមអាវ៉ាត់ក្រសួងពាណិជ្ជកម្មជាច្រើនរូបទៀតលោកហងម៉ានអនុប្រធាននាយកដ្ឋានកម្ពុជាត្រួតពិនិត្យទំនិញនិហរ័នអាហរ័ននិងបង្ក្រាបការក្លែងបន្លំកម្មគ្រប់គ្រងបានជម្រាបជូនពីសកម្មភាពការងារត្រួតពិនិត្យទំនិញក្នុងខែតុលាកន្លងមកនេះក្នុងនោះការត្រួតពិនិត្យទំនិញតាមស្ថានភាពពុំបានទទួលលទ្ធផលជាវិជ្ជមានទេដោយឡែកសាខាមួយចំនួនបានចុះធ្វើការត្រួតពិនិត្យគុណភាពទំនិញនៅតាមទីផ្សារក្នុងខេត្តក្រុងមួយចំនួនដោយសហការជាមួយអាជ្ញាធរមូលដ្ឋានដោយបានទទួលលទ្ធផលល្អប្រសើរក្នុងទិសដៅបង្ក្រាបទំនិញคล้ายๆដើម្បីធានាសុខភាពសុវត្ថិភាពជូនប្រជាពលរដ្ឋក្នុងខែតុលានាយកដ្ឋានកម្មគ្រប់គ្រងបានចំណូលលើសហយត្រួតពិនិត្យសរុបជាទឹកប្រាក់ចំនួន514,604,100រៀលឯកឧត្តមចោមប្រសិទ្ធរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានថ្លែងនៅការកោតសរសើរដល់នាយកដ្ឋានកម្មគ្រប់គ្រងដែលបានខិតខំរកចំណូលចូលថវិកាជាតិឯកឧត្តមបានបន្តទៀតថាសូមឲ្យនាយកដ្ឋានកម្មគ្រប់គ្រងចងក្រងឯកសារផ្សព្វផ្សាយអប់រំដល់ប្រជាពលរដ្ឋបានយល់ពីផលប៉ះពាល់នៃការហូបចុកប្រើប្រាស់ទំនិញផុតរយៈពេលប្រើប្រាស់ឯកឧត្តមរដ្ឋមន្ត្រីបានបញ្ជាក់ទៀតថាគ្រប់សាខាត្រូវយកចិត្តទុកដាក់លើទំនិញសម្លៀកបំពាក់នាំចូលតាមមាត់ច្រកដែលកន្លងមកខោអាវនេះនាំចូលតាមរូបភាពជាខោអាវជជុះតែតាមពិតជាអាវថ្មីដែលគេដេរត្រឡប់ពីខាងក្នុងមកខាងក្រៅវិញដើម្បីបន្លំភ្នែកសមត្ថកិច្ចត្រួតពិនិត្យថ្ងៃទី6ខែវិច្ឆិកាប្រតិភូអន្តរក្រសួងរួមមានក្រសួងសាធារណការនិងដឹកជញ្ជូនក្រសួងឧស្សាហកម្មរ៉ែនិងធម្មពលក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្រសួងមហាផ្ទៃក្រសួងការពារជាតិក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអង្គការកាត់បាត់ក្រហមកម្ពុជានិងសាលាខេត្តកណ្ដាលដឹកនាំដោយឯកឧត្តមសុកម៉ាធឿនអនុរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនបានអញ្ជើញចុះសាកសួរសុខទុក្ខនិងនាំយកអំណោយមួយចំនួនទៅចែកជូនដល់យុទ្ធជនយោធិនពិការនៅមជ្ឈមណ្ឌលបំពន់សុខភាពយោធិនពិការ317គៀនស្វាយអាយដាំសុកម៉ាធឿនមានប្រសាសន៍ថាជារៀងរាល់ឆ្នាំក្នុងឱកាសអបអរសាទរទិវាបុណ្យឯករាជ្យជាតិ9ខែវិច្ឆិកាថ្នាក់ដឹកនាំរាជរដ្ឋាភិបាលតែងតែយកចិត្តទុកដាក់ជានិច្ចក្នុងការចុះសាកសួរសុខទុក្ខនិងនាំយកអំណោយចែកជូនដល់យុទ្ធជនរបួសពិការកុមារកំព្រាដែលសម្រាកតាមមន្ទីរពេទ្យមជ្ឈមណ្ឌលនានាក្នុងព្រះរាជាណាចក្រកម្ពុជាអាយចដំបានបន្ថែមទៀតថាគឺមានតែយុទ្ធជនយោធិននេះហើយដែលជាអ្នកមានគុណក្នុងការធ្វើពលិកម្មបដូរជីវិតដើម្បីការពារប្រទេសជាតិមាតុភូមិដូចនេះយោធិនពិការយើងទាំងអស់គឺជាបុព្វបុរសដែលមានគុណបំណាច់ដល់ថ្លៃថ្លាបំផុតលោករស្នីត្រីទឹកមេងឡុងប្រធានមជ្ឈមណ្ឌលបំពន់សុខភាពយោធិនពិការ317គៀនស្វាយបានថ្លែងអំណរគុណដល់ប្រតិភូអន្តរក្រសួងដែលបានយកចិត្តទុកដាក់កិត្តគូខ្ពស់ដល់យុទ្ធជនពិការនៅមជ្ឈមណ្ឌល317ទន្ទឹមនេះតាមរយៈប្រតិភូលោកក៏សូមថ្លែងអំណរគុណដល់ជ្រាលជ្រៅផងដែរចំពោះសម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីទី2ដែលតែងតែយកចិត្តទុកដាក់ឧបត្ថម្ភទាំងស្មារតីនិងសម្ភារៈដល់មជ្ឈមណ្ឌល317រហូតមកសូមបញ្ជាក់ថាអំណោយដែលប្រតិភូអន្តរក្រសួងនាំយកទៅចែកជូននៅពេលនេះមានមីទឹកដោះគោក្រមាស្ករសថ្នាំពេទ្យច្រាសដុសធ្មេញសរុបទឹកប្រាក់អស់7,186,700រៀលថ្ងៃទី6ខែវិច្ឆិកានៅបរិវេណស្តូបរំលឹកគុណបព្វបុរសអ្នកស្នេហាជាតិអនុគណៈកម្មការរៀបចំបុណ្យជាតិនិងអន្តរជាតិខេត្តស្វាយរៀងបានរៀបចំធ្វើពិធីបុណ្យខួបអនុស្សាវរីយ៍លើកទី45នៃទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកាក្រុមអធិបតីភាពឯកឧត្តមលោកសុផាតអភិបាលខេត្តលោកស្រីមណ្ឌលអភិបាលរងទី1លោកតូចសាក់អភិបាលរងទី2ព្រមទាំងមានការចូលរួមពីមន្ត្រីរាជការកងរាជអាវុធហត្ថកងនគរបាលកងខេមរៈភូមិន្ទប្រជាពលរដ្ឋលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សបន្ទាប់ពីការដាក់កម្រងផ្កាទៅលើស្ដូបនិងគ្រប់វិញ្ញាណខណ្ឌរួចមកឯកឧត្តមលោកសុផាតបានអានសន្ទរកថាឆ្លុះបញ្ចាំងឲ្យឃើញពីព្រះរាជបូជនីយកិច្ចដ៏ឧត្តមឧត្តមរបស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុក្នុងការដណ្ដើមបានឯករាជ្យដ៏ពេញលេញជូនប្រទេសកម្ពុជាពីអាណានិគមនិយមបារាំងថ្ងៃ9ខែវិច្ឆិកាឆ្នាំ1953សន្ទរកថាបានបន្តទៀតថាថ្មីត្បិតតែបច្ចុប្បន្នយើងនៅពុំទាន់មានរាជរដ្ឋាភិបាលថ្មីមកជំនួសរាជរដ្ឋាភិបាលបច្ចុប្បន្នក៏ដោយក៏ប្រមុខរាជរដ្ឋាភិបាលសព្វថ្ងៃកំពុងតែបន្តនិរន្តរភាពដឹកនាំរាជរដ្ឋាភិបាលយ៉ាងសកម្ម
นังกงปงดำนาการขนมกะพิวัตรประเทศจีนไอจะดำเลยสะพานกบาลประจำพญาดาวอังปิเทโจขัดคอมขนมกากาเฟียนสันติสงนังสนับถนอมสังกุมเลือกกงปูกนุพีบนังก่อสร้างเฮทาราชนาสมปอนเลือกกรุบิไซบังกอบบังการพอลนังโปรโมทพอลเซอร์ระดับวสานิเอาเทนิสตลอดยาพิบเบียงนังเตรียมทัวร์สายปรางขังหมกทางในที่ประมูลขายวิจการในสลากขายกุมปงสปื้อมีนประรบิเทรมลักคูปอนุสาวรีเล็กติสายสปรัมติเวียบอนไอเกรียจีดประมูลวิจการไอจะดำนิ้วสิทองอภิบาลขายกุมปงสปื้อบานรบลักลาวิ้งในประเทศปูชนิกาดอทอมเทงระบักประกาศนาประบาดสันดักแปรนโรดอมเสหนุแปรมหักสั้นในประเทศจีนจากกัมพูชีขนมการเต็มเตไอเกรียจีดปีอนานิโกนิยมบารังหากบรรทัดระหดมอกประอังบานบอมปิงประเทศเปสกะกัมดาวิเซวิซานขนมการซับซับองรวมองรวมจีนไอจะดำอภิบาลคาดบันอมเพียงนิ้วดาวอัญญาทอมุลธานนังประจีริยืงบรรทัดจุมรวยกางี้ทุกสายจังกาดำไปเลือกสตูนชีวภิบรุนเนอร์อับบันละอ้อประสาดำนางอมพิธีบันทุกจำนับอารามบัญเจปิการปัญญาการเปียคืนไอเกรจิตนังอนุวัตอมินประเสริฐเพียบในกรรมวิธีนโยบายระบบเรียนรัฐอภิบาลกัมพูชีทั้งงานติดใบขายวิจการเนื้อพนมจึงเปรย์สระจึงเปรย์ขายกำปองจ้ำมิ้นปรารบพิธีบันบงสูงสมศักดิ์ใดสอกซานดาวประจิบรอดตุเตียงประเตพิธีนี้เรียบจำล้างใบอัญญาทอสระโลกสกมณีประเทศกรมพลกรสตาสไปจันตีปลอมเตียงประจิบรอดสระจึงเปรย์นังสระบัตเทียอันเชิญจรวมจิตอธิปไตยมิ้นไอจะดำคนเน่งอภิบาลขายนังลูกจุ่มเตียวเลี้ยงบัวเชิงขนมพิธีบันนี้มีนิมนต์ประซังจำนวนปรำปีอังจำรานแปรปรันพร้อมแต่งมีนปิธีรอบบ้านดาวประซังจำนวนสายสบุญอังในติดใบขายวิจการในตีรวมขันบัตรดำบองไอจะดำองค์สมีอภิบาลขันบัตรดำบองบ้านอันเชิญเจตปะได้ขนมพิธีบัตรกาประลองศิลปะจำเรียงสมัยมหาชนตุแตงขันประจำชนะมิปอนปรำบุญรอยกายสุปรำใบได้รีบจำล้างได้มันตีวัปทอในวิจัดศิลปะขันลูกม้องกรานอนุประเทศมติวัปทอนวิจัดศิลปะขันในเจ้าประเทศคณะกรรมการเรียบจำกาประลองจำเรียงสมัยบ้านประกาศลัตพาวิการประลองจำเรียงสมัยประจำชนะมวยป้อนประบุนรายการสุปรมใบได้ขนมจำนำไปจนแตงไปสับรู้จากบ้านทุกการเชื่อเรื่องจิตบรรทบบรรทบได้ยกตามมาเพรู้ขนมนุไปจนดับรู้เนื่องไปขันเนรีดับรู้จับปีเล็กมวยดันเล็กดับหากเจลัตพาวจำนำถนัดเล็กมวยภายในบล็อกจากบ้านตะลือลูกสกนาฟีนั่งจำนำถนัดเล็กมวยภายในเนรีจากบ้านตะลือกัญญาสอดาราไอจะดำองค์สมนี้ทลายสันตระทาบัตรการประลองจำเรียงสมัยดับอันกุบัญเจปิกลบมนองในการประลองนี้คือสมได้ออบอสัตโตบอนจำรานประจุนประกาศนาประบาดสมได้แปรนโรดำเสหนุหนึ่งบอนอมตุกออบบอกบรรดาปฏิบนังสมเปรียประแขหนึ่งบอนไอเกรจินไอจะดำองค์สมนี้บันบัญเจบันทามเตี้ยปีสระสำคัญขนงกาบามหาสระประลองศิลปะจำเรียงสมัยมหาชนตุแตงแคดประจำชนะมวยป้อนประบุนรอยการสับประใบนี้คือดำไปร่วมจำหน่ายสดาวิสัยวัปทอประเพณีจีดลังรู้อ่อนตบบางทีไม่เจอ
จ็ดมือมองเชียดันไตรไอเก่งจะมวยสลายลาสมากใจทุ่งปรุงมีกงลิงนอนนาประสูนเป็นสนายหาสนลั่นแต่อุ่นมุ้ยให้สมอลูสนสองพาไอ้เลยจีบาเรียบกากูทำไมบ่รังยางนาก็อาก้มติดบ้านแต่จำพอรูปอ่อนตัวสลับก็เหมือนกันเล็กเปียสอบบอดเอาอีโอนชูจับบัดหายมินแพ้สะเต้ร่มแหล่ตกบ้าขยมขยมพักสรากยมพักสรากยมพักออยสระวังบบเล็กสนายหาสระลวิชูจัดตัดรอลเป็นออราบบเล็กเรื่องใดก่อนลงบบเพราะจัดสาวามีนใต้สราเตยุลจัดทุกยมบองบานสบัดสบายในกรองดวงแขกลือกลายกไม่นั่งใดสาใสในใดสนาหาสรอลันแต่อุ่นมุ้ยให้สมอลุยสนสองข้าไอ้เลวจีบาเรียบกากูทำไมบ่รังยางนาก็อาก้มติดในบ้านแดจำพูรูปอุ่นตัวสลับก็เหมือนไรโอ้พลิกเปียสะบอดคอยอยู่ชิจับบัดหายมีนแต่สระเก้ร่มแหล่ตกบ้ายกพักพักสระยกพักสระยกพักอ้อยสระบังบ่มพลิกสนายหาสระลวิชิจับบัดนั้นรอลเป็นออราบ่มพลิกเรื่องใดก่อนลงบ่มเป็นเพราะจัดสาวามีนใต้สระตีเพื่อจัดขยมยกยกพักสระยกพักสระยกพักอ้อยสระวังบ่มเพล็ดสนายหาสระลวิจูจันตัดนั้นรอลเป็นออราบ่มเพล็ดเรื่องใดก่อนโดนบ่มเพล็ดเพราะจัดสาวาเปียนใต้สระตีโยชัดจุดยมเปียนใต้สระตีโยชัดจุดยมWe'll be right back.
Oh,
Chỉ vẫn